សួរសួរមកសួរអារឿងសូឡាដែល CDC គេប្រកាសឲ្យទៅសុំច្បាប់ហ្នឹងសួរមកតែបើយកទៅនិយាយលេងអញ្ចឹងកុំគួរអីមិនស្រីឲ្យទេណាប៉ុន្តែចាត់ទុកថាជាការដាស់សតិពីព្រោះពេលវេលាជួយជាតិយើងមួយតិចមួយថ្ងៃមាន24ម៉ោងរោស៊ីចិញ្ចឹមកាពះខ្លួនឯងរោស៊ីចិញ្ចឹមគ្រួសារហើយនឹងគិតរឿងផ្សេងៗចង់អស់ហ្នឹងហើយដល់សល់ពេល2ម៉ោងយកមកនិយាយនេះរឿងជាតិហើយដល់ពេលយើងយកអា2ម៉ោងយកមកនិយាយនេះរឿងជាតិធ្វើម៉េចទៅបងភៀបចណាដល់ភូមិភ្នំនេះឈ្មោះថាភ្នំដូនមីភ្នំនេះគឺត្រូវបានគេរំលាយហើយណាគេកំពុងតែធ្វើស៊ីម៉ង់ណាហើយដល់ភ្នំក្រោយខ្ញុំនេះគឺហៅថាភ្នំតាណងឬក៏បាណងមានបាណន់ណន់នេះណាគឺណងណាងោបន្តនេះគឺជាភ្នំប្តីនេះភ្នំប្តីហើយទល់មុខខ្ញុំហ្នឹងគឺភ្នំយាយភ្នំប្រពន្ធហៅថាភ្នំដូនមីណានេះចំភ្នំរំលាយហ្នឹងគឺគេរំលាយហើយណាគេរំលាយហើយគេកំពុងតែធ្វើរំលាយវាធ្វើជាបេតុងនៅជុំវិញនេះគឺមានភ្នំប្រវត្តិសាស្ត្រច្រើនជុំវិញខ្លួនខ្ញុំណាប៉ុន្តែខ្ញុំមិនបានដឹងរឿងជើជះអំពីភ្នំទាំងអស់នោះទេគាត់ដឹងថាភ្នំនោះគឺត្រូវបានរំលាយធ្វើស៊ីម៉ងហើយហើយភ្នំអង្កលខ្នងខ្ញុំនេះគឺអត់ទាន់ដឹងទេតែលោកមើលខាងនេះឃើញនៅស្អាតប៉ុន្តែខាងជាងទៀតមិនស្អាតទេជាទូទៅភ្នំដែលខ្ញុំដើរទូទាំងប្រទេសខ្មែរគឺកហេតកហតស្ទើរតែគ្រប់កន្លែងដែរណាចម្រៀងអំបញ្ញមិញនេះគឺបានយកជាការហើយបងប្អូនហើយមានចម្រៀងទៀតដែលកំពុងតែនិពន្ធពួកខ្ញុំនិពន្ធចម្រៀងខ្លួនឯងហើយនឹងបទភ្លេងខ្លះខ្លួនឯងមានបទភ្លេងខ្លះហ្នឹងគឺយកពីបទដើមពីលោកតាស៊ុនស៊ីសមុទ្រលោកតារស្មីយុធាប៉ែនរ៉នអីជាដើមហ្នឹងពួកខ្ញុំចង់រក្សានៅអត្ថរសនៃការនិពន្ធតែដោយសារតែមានគេធ្វើ copyright ទៅឥឡូវនេះពួកខ្ញុំនឹងគឺស្ដាយណាស់ពួកខ្ញុំមិនមានអីជួយដូនតាយើងកែអំពីរំលឹកនៅចម្រៀងពីមុនមកហើយចម្រៀងមួយចំនួនវាត្រូវផ្លាស់ប្ដូរខ្លឹមសារដើម្បីធ្វើបច្ចុប្បន្នភាពបទភ្លេងវាមិនបាច់ផ្លាស់ប្ដូរខ្លឹមសារនៃបទភ្លេងពោះបទភ្លេងវាមានលក្ខណៈមួយស្តង់ដារតជំនាន់ប៉ុន្តែចម្រៀងខ្លឹមសារនៃចម្រៀងតជំនាន់10000ឆ្នាំមុន1000ឆ្នាំមុន100ឆ្នាំមុន40ឆ្នាំមុនវាមានលក្ខណៈផ្សេងចង់ដឹងថាតើខាង CDC ប្រកាសនឹងត្រឹមត្រូវឬអត់លុះថាដែលសួរ CDC បង្ខំសតវត្សសំណួរនឹងខ្ញុំមិនចេះឆ្លើយទេណាសំណួរនឹងខ្ញុំមិនចេះឆ្លើយទេបើមកសួរថាតើក្រសួងអគិសនីនឹងតើមិននឹងមានជាក្រសួងទេគឺជាស្ថាប័នមួយចំណុះទេគឺឈ្មោះថាអគិសនីកម្ពុជាស្ថាប័ននេះហើយចង់ដឹងថាការប្រកាសត្រឹមត្រូវអត់ឬសួរលោកអ្នកប្រកាសនឹងមិនត្រូវសួរខ្ញុំមិញត្រូវបើខ្ញុំអាចឆ្លើយថាតើការដែលយើងដាក់សូឡាអញ្ចឹងចាំបាច់ទៅសុំច្បាប់អគិសនីទេខ្ញុំឆ្លើយថាវាអត់ចាំបាច់ទាល់តែសោះវាមានហេតុផលច្រើនដែលខ្ញុំសូមបញ្ជូលហេតុផល3 1កម្ពុជាបានចុះអនុសារណៈកិច្ចព្រមព្រៀងជាមួយអង្គការសហប្រជាជាតិគឺ SDG SDG ណា Sustainable Development Goal គឺគោលដៅអភិវឌ្ឍជាស្ថិរភាពជាអចិន្ត្រៃយ៍ជានិរន្តរ៍ហើយគោលដៅមួយក្នុងចំណោមគោលដៅទាំងនោះគឺការដែលធ្វើឲ្យមានការកាត់បន្ថយការប្រើប្រាស់អគ្គិសនីការប្រើប្រាស់ភ្លើងខ្ជុំការប្រើប្រាស់ដែលធ្វើឲ្យខូចបរិស្ថានគឺយើងកាត់បន្ថយការប្រើប្រាស់ភ្លើងទាំងឡាយតែមកប្រើពន្លឺព្រះអាទិត្យដូច្នេះការសុំ
ច្បាប់ដាក់ពន្លឺព្រះអាទិត្យនេះវាមិនជារឿងត្រឹមត្រូវទេដែលខ្ញុំត្រូវសុំបើសួរថាតើក្រសួងនឹងប្រកាសត្រឹមត្រូវមិនត្រឹមត្រូវសួរក្រសួងបង្ខំសាធារណៈណាយល់ទេយល់យល់ចម្លើយខ្ញុំទេខ្ញុំមិនដឹងទេប៉ុន្តែបើមកសួរតើការដែលយើងដាក់សូឡាដាក់អីពន្លឺព្រះអាទិត្យហ្នឹងចាំបាច់ត្រូវសុំទេអត់ចាំបាច់ទេវាមានហេតុផលទី2អារឿងហ្នឹងវាផ្ទៃក្នុងរបស់ក្រសួងគេចង់អីគេបង្កើនចំនួនឲ្យរដ្ឋដើម្បីយកលុយទៅបង់មន្ត្រីព្រោះមន្ត្រីគណៈរដ្ឋមន្ត្រីថ្មីមានមន្ត្រីច្រើនគាត់ត្រូវបង់លុយឲ្យមន្ត្រីផងហើយនឹងអភិវឌ្ឍជាតិឥឡូវហ្នឹងកំណើននៃការធ្វើហេដ្ឋារចនាសម្ព័ន្ធត្រូវការលុយច្រើនអាហ្នឹងរឿងរបស់រដ្ឋទៅសួររដ្ឋបានដឹងខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំមានហេតុផលទី2ហេតុអ្វីបានជាដាក់សូឡាដាក់ពន្លឺព្រះអាទិត្យហ្នឹងអត់ចាំបាច់សុំអគ្គិសនីពីព្រោះមុននឹងពួកអាក្រុមហ៊ុនសូឡានេះបើពេលដែលពួកអាក្រុមហ៊ុនសូឡានេះវាអាចមករកស៊ីដល់ស្រុកខ្មែរបានគឺគេបានចុះអាជ្ញាបានហើយអញ្ចឹងស្តង់ដាររឿងស្តង់ដាដាក់សូឡាអីហ្នឹងគឺឲ្យក្រុមហ៊ុនហ្នឹងគេមានស្តង់ដារឲ្យយើងហើយយើងធ្វើតតាមមកគេទេបើឲ្យខូចខាតបរិយាកាសបរិស្ថានអាហ្នឹងគឺជាប់ពាក់ព័ន្ធក្រសួងពាណិជ្ជកម្មដែលអនុញ្ញាតឲ្យពួកអាសូឡាមកចូលស្រុកយើងអញ្ចឹងមកអាហ្នឹងមកនិយាយពីដំណោះបច្ចេកទេសប៉ុន្តែវាអត់មានទេដំណោះទេមើលអ្នកឯងឲ្យគេមកស៊ីពេញស្រុកខ្មែរអញ្ចឹងមានខ្មែរអ្នកផលិតណាបរទេសអ្នកផលិតណាក្រុមហ៊ុនបរទេសតាហើយចប់បើយើងទិញយកមកដាក់តយកមកតយកមកអើពួកយើងបង់ពន្ធជូនរដ្ឋទិញអាសូឡាហ្នឹងមានថោកឯណាមកផ្ទាំងមកផ្ទាំងហ្នឹងរាប់រយដុល្លារណាថោកបំផុត10ដុល្លារអត់មានអា10ដុល្លារ2ដុល្លារទេលើកវាផងកបឲ្យខ្លោចនេះនេះលើកទៅក៏ក្រុមអញ្ចឹងបើយើងនិយាយអំពីថាហេតុអីបានជាពួកយើងមិនចាំបាច់ទៅសុំច្បាប់ពីអាជ្ញាធរសេដេសេហ្នឹងថាលោកឯងទៅសួរក្រុមហ៊ុនសូឡាទៅព្រោះបើសារនិយាយពីបច្ចេកទេសអាពួកអាក្រុមហ៊ុនសូឡាមានបច្ចេកទេសអស់ហើយហ្នឹងទាំងពីខ្សែទាំងពីស្អីស្អីទៅវាគ្មានឆក់អន្ទះបាញ់អន្ទះខ្ទប់អីយល់មានទេមកកំជិលដាំផងហើយដល់ពេលយើងនិយាយពីហើយក៏ពួកយើងទៅបង់ពុនអីទៀតបើយើងបង់ដាក់សូឡាដាក់ហើយយើងបង់លុយឲ្យសូឡាដាក់ហើយហើយឲ្យអ្នកឯងឲ្យខ្ញុំទៅបង់ពុនទៅសុំច្បាប់នោះទៅសុំច្បាប់នេះទៅសុំដាក់បង់លុយអត់ទៅទេមិនខ្ញុំប្រឆាំងនឹងសេដេសេទេលោកអូសេដេសេគឺវាអត់មានហេតុផលដែលត្រូវទៅសុំ3ហេតុអីបានជាមិនត្រូវចាំបាច់ទៅសុំសេដេសេតែគេយើងការដំឡើងនៅសូឡាហ្នឹងម៉ែអត់ថ្លែងហើយបើពួកខ្ញុំលេងទិញពូដាក់តាមឡានមកគ្រឿងទំហំប៉ុនម៉ាឡាប៉ុនមួយចង្អាមនេះឲ្យទៅសុំសេដេសេដែរខ្ញុំសួរអស់លោកតើមន្ត្រីលោកមានប្រមាណលានអ្នកមកអង្គុយចាំធ្វើអាចឹងចឹងគាត់ណាផ្ទះខ្ញុំមួយគាត់ណារោងគោរបស់ពួកយើងទាំងប្រមាណ6 7ខែនេះណាយើងមិនមែនជារោងគោខ្លួនឯងប៉ុន្តែយើងទិញជូនទៅបងប្អូនហើយថ្ងៃមុនហ្នឹងបងប្អូនចរមួយរបស់បងលីដាទុំឲ្យប្រមាណ6គ្រឿងយកទៅឲ្យបងពុំសែននោះអញ្ចឹង6នាក់ឯងលោកឯងឲ្យទៅយើងទៅប្តឹងទៅសុំឲ្យសាលាឧបសម្ព័ន្ធដែលយើងយកទៅដាក់ហ្នឹងងាប់ហើយលោកតើលោកមានមន្ត្រីឯណាតើអស់លោកមានមន្ត្រីឯណាធ្វើការងារជាមួយពួកយើងបើពួកយើងរាប់គាត់ណាផ្ទះហ្នឹង10 20សូឡាមកផ្ទះ20សូឡាហើយមិនយើងទិញម្ដងដាក់ម្ដងណាសុភាយើងទិញម្ដងទូយើងសំលុយបានត្មមបងប្អូនហើយត្មមសំលុយបានទិញមកផ្ទះហ្នឹងចង់ដាក់ចូលងាប់ណាចូលមកផ្ទះសររាប់$10រាប់$100ហ្នឹងចឹងថ្ងៃហ្នឹងសំលុយបានចឹងដាក់មកផ្ទះថ្ងៃក្រោយសំលុយហើយចឹងបើខ្ញុំសំបាន10ដងហើយចឹងគិតទៅសុំខ្ញុំសួរសិនពួកខ្ញុំចំណាយពេលទៅសុំហើយអស់លោកមានមន្ត្រីណាចាំឲ្យពួកយើងសុំយល់ទេចឹងអស់លោកការដែលសុំនេះណាវាអត់សំហេតុសំផលទេដែលត្រូវសុំអត់សុំទេណាខ្ញុំមិនសុំទេហើយចង់ចាប់តោអូរំណាទៅចាប់ទៅពួកខ្ញុំទៅមើលច្បាប់ហើយអត់មានច្បាប់ណាកាត់តោផង
គាត់គេថាឲ្យទៅសុំច្បាប់តាបើថាអ្នកអត់សុំច្បាប់ត្រូវជាប់គុក20 30ឆ្នាំមកអត់មានផងលើកលែងអ្នកឯងទៅបង្កើតច្បាប់មួយទៀតដើម្បីនរណាគេមិនសុំដូចជាបងខ្ញុំបូរានេះដាក់សូឡាខ្ញុំឃើញថ្ងៃមុនដាក់សូឡានៅចំកញ្ចក់វ៉ែនតាដើម្បីទាញយកពន្លឺព្រះអាទិត្យដើម្បីឲ្យពន្លឺភ្នែកខ្ញុំវាបានល្អណាអញ្ចឹងបងខ្ញុំបូរាបងប្អូនឃើញបងខ្ញុំបូរាពាក់វ៉ែនតាឯងបងប្អូននេះណាអញ្ចឹងបងខ្ញុំបូរាប្រយ័ត្នខាងសេរសេរោឃើញមកឯងប្រយ័ត្នណាតើអត់មានសុំច្បាប់គេមកដាក់សូឡាកញ្ចក់វ៉ែនតាមិនបាក់នេះណាតោះស្លេះប៉ុណ្្នឹងហើយអញ្ចឹងម្ចាស់សំណួរបើសួរតើតើក្រសួងប្រកាសនឹងត្រូវមិនត្រូវខ្ញុំមិនដឹងទេសេដសេនឹងប្រកាសត្រូវមិនត្រូវខ្ញុំមិនដឹងទេប៉ុន្តែបើខ្ញុំគឺខ្ញុំបើមកសួរថាតើការសុំច្បាប់ហ្នឹងគឺពួកយើងគួរសុំខ្ញុំនឹងត្រូវយល់ថាត្រូវទៅទេខ្ញុំណាអត់សុំទេឬក្រសួងត្រូវមិនត្រូវទុកឲ្យក្រសួងទុកឲ្យសេដសេនឹងយល់ថាត្រូវមិនត្រូវទុកឲ្យសេដសេជាអ្នកស្រាយទៅណាទៅសួរសេដសេទៅបានដឹងខ្ញុំមិនមែនសេដសេទេបងប្អូនឥឡូវមានសំណួរទៀតគឺពួកខ្ញុំកំពុងតែរងចាំសំណួរពីបងប្អូនណាបងខ្ញុំបរាឯកសារការងារនិងឯកសារក្របខណ្ឌខុសគ្នាបែបណានៅទំព័រ48ចំណុចទី10កិច្ចព្រមព្រៀងនេះបងប្អូនជួយឆ្លើយបងខ្ញុំបរាខ្ញុំមានចម្រៀងមួយបទទៀតជូនបងប្អូនមុនខ្ញុំឆ្លើយសំណួរហ្នឹងបងខ្ញុំបរាពួកខ្ញុំនឹងឆ្លើយបងប្អូននេះវិទ្យាសំណួរចម្លើយសូមអញ្ជើញសួរតើទៅនឹងកិច្ចព្រមព្រៀងប៉ារីក្តីតើទៅនឹងជាតិមេត្តាភូមិណាសូមអញ្ជើញសំណួរតើអ្វីទៅឯកសារការងារអ្វីទៅឯកសារក្របខណ្ឌជំរៀងមួយបទទៀតដែលបងសំចំណិតជាតិបញ្ជាក់ប្រកាសសំណួរចម្លើយសូមអញ្ជើញសួរមកទៀតចុះឥឡូវសំណួរមួយបើសុភីចង់ស្រាយអាចស្រាយបានអាចស្រាយបានសូមអញ្ជើញស្រាយទៅចុះណាសំណួរសួរថាតើអ្វីទៅឯកសារការងារអ្វីទៅហៅថាឯកសារក្រមអញ្ជើញពាក្យថាឯកសារការងារនិងឯកសារក្របខណ្ឌតើមានន័យដូចម្ដេចដែលពាក្យនេះគឺដកស្រង់មកពីឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីខ្ញុំសូមបញ្ជាក់ថាទី1ពេលដែលនិយាយអំពីឯកសារការងារមានន័យថាគឺជាឯកសារដែលបានកើតចេញពីការប្រជុំក្រៅផ្លូវការជាច្រើនលើកជាច្រើនសារមុននឹងកើតបានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីចាឧទាហរណ៍ថាខាងគណៈកម្មការផ្នែកយោធាអញ្ចឹងគេមានការប្រជុំក្រៅផ្លូវការគេមានការប្រជុំជាច្រើនលើកច្រើនសារមុននឹងចេញទៅដល់ការចុះហត្ថលេខាដល់ថ្ងៃ23តុលាគឺនោះហើយហៅថាជាឯកសារការងារទី2ពេលដែលយើងនិយាយអំពីឯកសារក្របខណ្ឌមានន័យថាគឺជាឯកសារដែលបានទទួលការអនុម័តពីក្រមព្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិនោះហើយហៅថាជាឯកសារក្របខណ្ឌ
ខ្ញុំឧទាហរណ៍បងប្អូនអាននៅទំព័រ189នៃឯកសារកិច្ចព្រមព្រៀងបងប្អូននឹងឃើញថ្ងៃ16តុលា1991គឺជាថ្ងៃដែលក្រមរក្សាសន្តិសុខអង្គការសហប្រជាជាតិបានអនុម័តទៅលើឯកសារក្របខ័ណ្ឌចុងក្រោយមុននឹងដាក់ឲ្យចុះហត្ថលេខាថ្ងៃ23តុលា1991ដូច្នេះជានិយមន័យឯកសារក្របខ័ណ្ឌគឺជាឯកសារដែលបានទទួលការអនុម័តពីក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិខ្ញុំឆ្លើយឲ្យឃ្លីឲ្យបងខំសតវត្សទៅមើលនៅក្នុងបងញឹមបូរ៉ាទៅមើលនៅចំណុចនោះឡើងវិញនៅក្នុងទំព័រ48ណាបងមីនីគុណបងញឹមបូរ៉ាអ្នកប្រវេងសួរថាតើឯកសារការងារឯកសារក្របខ័ណ្ឌនឹងខុសគ្នាយ៉ាងម៉េចឯកសារការងារជាឯកសារដែលជាឯកសារតូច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 បូកបញ្ចូលគ្នាដើម្បីយកទៅធ្វើជាឯកសារយោងទុកសម្រាប់បង្កើតឯកសារក្របខ័ណ្ឌនេះឯកសារតូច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 ប្រជុំនៅហ្សាកាតាឥណ្ឌូនេស៊ីប្រជុំនៅញូវយ៉កប្រជុំនៅតូក្យូប្រជុំនៅផាតាយាប្រជុំនៅប៉ារីប្រជុំខ្មែរទាំងអស់ប្រជុំគ្នាភាគីហត្ថលេខាទាំងអស់ប្រជុំគ្នាប្រជុំជប់ទៅអាមីនុតអារីរបាយការណ៍នីមួយនីមួយកលតផលនៃការប្រជុំនីមួយមួយដែលបានចងក្រងឡើយឡើងហៅថាជាឯកសារការងារឯកសារការងារហើយដល់ពេលឯកសារការងារនឹងផ្ដុំចូលគ្នាទៅគេចម្រាញ់បង្កើតបានឯកសារក្របខ័ណ្ឌឯកសារការងារនឹងវាអាចមាន10,000ទំព័រឬក៏20,000ទំព័រគេចម្រាញ់វាមកសង្ខេបទៅជាឯកសារក្របខ័ណ្ឌនឹងគឺត្រឹមតែ100ទំព័រឬក៏50ទំព័រអញ្ចឹងទៅឯកសារក្របខ័ណ្ឌទៀតសោតវាលុះត្រាតែមានការអនុម័តពីបណ្ដារដ្ឋហត្ថលេខានៃកិច្ចព្រមព្រៀងប៉ារីមានការអនុម័តចុះហត្ថលេខាដោយបណ្ដារដ្ឋហត្ថលេខានៃកិច្ចព្រមព្រៀងប៉ារីមានការបើកមហាសន្និបាតពីអង្គការសហជីវមានការអនុម័តនិងសម្រេចចិត្តដោយក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទើបទៅជាឯកសារក្របខ័ណ្ឌបានក្របខ័ណ្ឌបានដែលស្របច្បាប់គ្មាននរណាអាចជំទាស់បានទេតែទៅជាឯកសារក្របខ័ណ្ឌហើយអ្នកឯងជំទាស់លេខកើតហើយណាហើយខ្ញុំប្រើពាក្យថាគ្រូកិច្ចសន្យានិងគ្រូក្របខ័ណ្ឌគ្រូកិច្ចសន្យាក៏ដើរបង្រៀន5ឆ្នាំដល់ទៅពេលគ្រូក្របខ័ណ្ឌបានន័យថាបន្ទាប់ពីបង្រៀនគ្រប់5ឆ្នាំហើយទើបអាចដាក់ពាក្យធ្វើជាគ្រូក្របខ័ណ្ឌបានអាគ្រូកិច្ចសន្យានឹងអាឯកសារក្របខ័ណ្ឌយ៉ាងណាវាមានឯកសារច្រើនណាស់ដល់ទៅពេលវាត្រូវបានអនុម័តត្រូវបានទទួលស្គាល់ត្រូវបានព្រមព្រៀងដោយបណ្ដារដ្ឋហត្ថលេខីដោយអង្គការសហប្រជាជាតិដោយបណ្ដាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហើយទើបវាត្រូវជាឯកសារក្របខ័ណ្ឌណាតោះបងប្អូននេះជាវិទ្យាការសំណួរចម្លើយបងព្រៀនភូនទៅណាយូរម្ល៉េះបងអត់ដែលធ្វើឃើញបងមកអញ្ចឹងបងព្រៀនភូនអើយបងព្រៀនភូនដែលមានកំពួរបងបងសឹងរីជភូហ៎ហើយណាលពូសរឹមសរឹមមកលពូខ្ញុំជាខ្មែរបើកម្ពុជាមានមូលដ្ឋានបរទេសនិងជាតិជាតិកម្ពុជាតើវាមានវិបត្តិឬក៏មានផលប៉ះពាល់អ្វីខ្លះដល់អធិបតេយ្យកម្ពុជាហើយហត្ថលេខីអាចធ្វើអ្វីបានខ្លះសូមវាឆ្លើយបានទេសូមជម្រាបបងប្អូនជួយឆ្លើយខ្ញុំមានចម្រៀងជូនមកបាត់ទៀតជូនបងប្អូនសំណួរសួរថាបើមានមូលដ្ឋានយោធាបរទេសស្រុកខ្មែរឬក៏មានការជឿជែកកិច្ចការងារផ្ទៃក្នុងនយោបាយក្រុងក្រៅប្រទេសរបស់ខ្មែរដោយបរទេសណាមួយដោយ2 3 4 5ចឹងទៅណាតើវាមានផលប៉ះពាល់អ្វីខ្លះដល់អធិបតេយ្យដល់នយោបាយក្នុងក្រៅប្រទេសខ្មែរហើយចុះតើបណ្ដារដ្ឋហត្ថលេខីធ្វើ
អ្វីខ្លះដើម្បីជួយកិច្ចការងារនេះបងប្អូនឥឡូវខ្ញុំមានចម្រៀងមួយបទទៀតដែលត្រូវជូនបងប្អូនដែរហើយចម្រៀងនេះក៏សង្ឃឹមថាបងប្អូនអាចនឹងធ្វើដឹកការដាស់តិចម្រៀងនេះក៏សូមរំលឹកដល់បងប្អូនឲ្យបាននឹកដល់បងកែមលីដែរព្រោះថ្ងៃនឹងស្អែកថ្ងៃ7ណាថ្ងៃនេះថ្ងៃ6ចឹងបងកែមលីទទួលបានមរណភាពដោយការបាញ់សម្លាប់ចឹងក៏ពួកយើងក៏សូមឧទ្ទិសនៅចម្រៀងទាំងឡាយការខិតខំប្រឹងប្រែងទាំងឡាយទៅប្រាប់បងកែមលីថាបងទៅចាត់ជាតិចោះពួកយើងបន្តបេសកកម្មរបស់បងពួកខ្ញុំមិនឈប់ទេពាក្យតែជូនទឹកភ្នែកឲ្យបន្តដំណើរទៅមុខមិនមែនពួកយើងនឹងអង្គុយរអ៊ូអំពីអ្វីដែលបានកើតឡើងទេប៉ុន្តែយើងប្រើប្រាស់បច្ចុប្បន្នដើម្បីបង្កើតអនាគតដែលយើងចង់បានចម្រៀងមួយបទថាអាចោលលួចជាតិក្លាហានប្រើជន់ក្បត់ជាតិចាស់យើងជាខ្មែរហេតុអ្វីមិនទុកចិត្តគ្នានោះតើទុកចិត្តគ្នាដោយរបៀបណាសូមស្ដាប់ដូចតទៅប្រើក្បួនគំពី
ឲ្យសំឡាប់ញាតក្បត់តាមអនឡេចុះខ្មែរយើងវិញគួរតែត្រូវធ្វើកុំនៅស្ទាក់ស្ទើរត្រូវទុកចិត្តប្រើក្បួនគុំពីត្រូវតែសំភីប្រើសិលបញ្ញាជំរុញអនុវត្ត23តុលាប្រើតុងឡាកាថ្មៃឯកភាពគ្នាជំរុញតោឡាប្រើតោឡាកាថ្មៃឯកភាពគ្នាណាអូនរចនាស្ដាប់កាផ្សាយអូនៅជាមួយ Cambodia Daily ហ៎មានសំណួរទេចុះមានសំណួរទេបើនគរខ្មែរវិស័យអត់ទាន់យល់ទេបងបងចង់ទៅស្គីពីអីឥឡូវសុភាតោះទៅពូតរុនកំពុងឆ្នាំងទៅអនុវត្តមេត្រាទី5ទាំងស្រុងអូនៅពូចង់ឆ្លើយពូទៅជាមួយនឹងពូខ្ញុំជាខ្មែរសុភាអើយសំណួររបស់ពូខ្ញុំជាខ្មែរសួរថាបើមានមូលដ្ឋានយោធាបរទេសនៅក្នុងស្រុកខ្មែរឬក៏មានការរំលោភដល់ប្រទេសកម្ពុជាតើវាមានផលប៉ះពាល់អ្វីខ្លះអានោះមួយណាហើយបន្តមកហើយយកចុះបណ្ដារដ្ឋហត្ថលេខីដោះនិយាយយ៉ាងម៉េចអញ្ចឹងខ្ញុំសូមឆ្លើយខ្លីនៅក្នុងសំណួរនេះចាបើមានមូលដ្ឋានយោធារបស់បរទេសនៅលើទឹកដីខ្មែរគឺមានន័យថាខ្មែរខ្ល้ายទៅជាប្រទេសដែលបានបាត់បង់នៅអភិក្រិតភាពហើយការដែលខ្មែរបាត់បង់អភិក្រិតភាពផ្នែកយោធានេះខ្មែរក៏នឹងងំទៅដល់ការបាត់បង់អភិក្រិតភាពផ្នែកសេដ្ឋកិច្ចនិងផ្នែកនយោបាយចាពោះអភិក្រិតភាពទាំង3នេះគឺវាមានទំនាក់ទំនងគ្នាហើយសួរបន្តទៀតថាចុះបើបាត់បង់អភិក្រិតភាពនាំអីនាំអីឲ្យកាត់ឡើងទៀតគឺការដែលរបបនិងព្រឹត្តិការណ៍ដែលបានកាត់ឡើងនៅអតីតកាលនឹងមានការវិលត្រឡប់មកវិញដូចជាមូលដ្ឋានយោធារបស់បរទេសនៅលើទឹកដីខ្មែរនោះបរទេសនឹងចាប់ផ្ដើមថាមកនោះបរទេសនឹងចាប់ផ្ដើមមកធ្វើសង្គ្រាមនៅលើទឹកដីខ្មែរបន្តទៀតនោះបរទេសឈ្លានពានដែលពួកគេឈ្លានពាន400ឆ្នាំដែលពួកគេនៅឈ្លានពានក៏ពួកគេនឹងរត់តែឆក់ឱកាសបានឈ្លានពានតទៅទៀតអញ្ចឹងសូមបញ្ជាក់នៅផលប៉ះពាល់ដល់ធំមួយនឹងថាគឺខ្មែរបាត់បង់អភិក្រិតភាពធ្ងន់ធ្ងរទី2បើមានមូលដ្ឋានយោធារបស់បរទេសនៅលើទឹកដីខ្មែរគឺនឹងងំឲ្យសេដ្ឋកិច្ចរបស់ខ្មែរនឹងគឺរីងរៃពពោះវាប៉ះពាល់ដល់អភិក្រិតភាពផ្នែកសេដ្ឋកិច្ចវិបត្តិហិរញ្ញវត្ថុវិបត្តិពាណិជ្ជកម្មនឹងកើតមានឡើង
ពពោះมันអាចឲ្យពីព្រោះក្រុមហ៊ុនដែលជាក្រុមហ៊ុនល្អល្អពួកគេនឹងมันអាចឈរជើងនៅទៀតទេបើកាលណាតែប្រទេសខ្មែរគឺលែងមានសុខសន្តិភាពឬលែងមានស្ថិរភាពនយោបាយពួកគេនឹងមកអភិវឌ្ឍនៅក្នុងរយៈពេលវែងឆ្ងាយលុះត្រាតែប្រទេសនឹងគឺមានស្ថិរភាពនយោបាយខ្ញុំសូមលើកយកនៅដំណោះស្រាយដែលសួរថាហត្ថលេខីអាចដោះស្រាយបានទេថាហត្ថលេខីអាចធ្វើការដោះស្រាយបានដោយសារតែនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅបាលោកពូខ្ញុំជាខ្មែរអាននៅក្នុងមាត្រាទី2នៅទំព័រ272គឺហត្ថលេខីទាំងអស់បានទទួលស្គាល់និងគោរពគ្រប់សពបែបយ៉ាងដល់អធិបតេយ្យភាពដល់បូរណភាពដល់ឯករាជ្យដល់ភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតភាពរបស់កម្ពុជាហើយមានចំណុចដែលទិសដៅដែលត្រូវអនុវត្តហើយនៅទំព័រ272ទាំងស្រុងអញ្ចឹងបើសង្ស័យថាមានមូលដ្ឋានយោធាឬក៏មូលដ្ឋានយោធារបស់បរទេសលើទឹកដីខ្មែរគឺហត្ថលេខីគឺត្រូវអនុវត្តនៅមាត្រា2ហ្នឹងទាំងស្រុងទៅវាអាចបញ្ចប់បញ្ហាហ្នឹងដោយសន្តិវិធីនីតិវិធីប៉ុន្តែនៅមានដំណោះស្រាយទី2គឺគេបានដាក់រួចស្រេចនៅមាត្រា5ដែលស្ថិតនៅទំព័រ273និងទំព័រ274ថាបើមានករណីនៃការរំលោភដល់អធិបតេយ្យភាពគឺខអាចរាយការទៅក្រមរក្សាសន្តិសុខអង្គការសហប្រជាជាតិចាអាចយោងតាមមាត្រា33នៃធម្មនុញ្ញអង្គការសហប្រជាជាតិនិងសហប្រធានបារាំងនិងឥណ្ឌូនេស៊ីគឺអាចចូលរួមអាចផ្ដល់ការឧបត្ថម្ភឧទាហរណ៍ថាបើការសង្ស័យមូលដ្ឋានយោធារបស់បរទេសជាប់ពាក់ព័ន្ធនឹងបរទេសចិនណាអញ្ចឹងមិនន័យថាសហប្រធានបារាំងឬក៏ឥណ្ឌូនេស៊ីអាចកោះអញ្ជើញប្រទេសដែលមានការជាប់ពាក់ព័ន្ធផ្ទាល់នឹងប្រយោលហើយចាប់ផ្ដើមបង្កើតទីសន្និសីទជជែកនៅក្នុងការដោះស្រាយដោយសន្តិវិធីនីតិវិធីខ្ញុំគិតថាជួននៅពីកន្លឹះកន្លែងហ្នឹងដែលតេតិនជាមួយនឹងវត្តមានបើមានវត្តមានកងទ័ពបរទេសនៅលើទឹកដីខ្មែរថាតើតើគួរដោះស្រាយបែបណាលោកពូខ្ញុំជាខ្មែរខ្ញុំឆ្លើយខ្លីទេណាខ្ញុំជូន12កន្លឹះទេបើនិយាយពីសំណួរទី1សួរថាបើមានមូលដ្ឋានយោធាបរទេសនៅទឹកដីខ្មែរឬក៏មានការជ្រៀតជ្រែកចូលអធិបតេយ្យខ្មែរតើមានរឿងអីកើតឡើងចម្លើយឆ្លើយថាអ្វីដែលកើតឡើងមុន91គឺត្រឡប់មកវិញទាំងអស់ហើយនឹងអាចលើសនឹងផងណាឆ្លើយប៉ុណ្ណឹងបានទេពូដូចជាមិនបាក់ឆ្លើយហើយពូខ្ញុំជាខ្មែរជាមនុស្សដែលធ្លាប់ធ្វើសង្គ្រាមធ្លាប់ចូលការពារទឹកដីដែរជំនាន់ឪពុកម្ដាយដែរហេតុដឹងរឿងនឹងច្រើនណាអញ្ចឹងហ្នឹងគឺជាចម្លើយទី1នោះបងសុជាតិដែលសួរថាតើបើមានមូលដ្ឋានយោធាបរទេសនៅស្រុកខ្មែរដល់មានអីកើតឡើងបាទអាព្រឹត្តិការណ៍របបដែលកើតឡើងមុន91ត្រឡប់មកវិញទាំងអស់ចា៎នេះប៉ុន្តែពីហើយចុះបើវាកើតឡើងតើបណ្ដាហត្ថលេខីធ្វើអីពូទៅមើលកិច្ចព្រមព្រៀងប៉ារីសមេធាទី5ទំព័រ273ដល់274ទៅគឺបណ្ដារដ្ឋហត្ថលេខីស្នើទៅដល់សហប្រធានបារាំងដូនស៊ីដើម្បីជួយដោះស្រាយបញ្ហានេះណាចម្លើយប៉ណ្ណឹងណាប៉ណ្ណឹងបងប្អូនឥឡូវមានសំណួរទៀតទេអញ្ជើញបងរិនចម្រើនតើពួកយើងគួរធ្វើបែបណាបើសេដ្ឋកិច្ចរបស់យើងត្រូវបានគេគ្រប់គ្រងជាប្រព័ន្ធ
តើយើងត្រូវធ្វើដោយរបៀបណាសភាយើងត្រូវធ្វើរបៀបណាយើងជាពលរដ្ឋណាមិនប្រហែលជាយើងក៏ស្មើលើយើងជារដ្ឋាភិបាលផងក៏មិនដឹងតែយើងឆ្លើយត្រឹមយើងជាពលរដ្ឋចោះបងលឿតភៀនបងស្ដាប់បានណាបងពៅតានីយើងជាពលរដ្ឋធ្វើអបណាទើបឲ្យមេដឹកនាំខ្មែរងាកមករកកិច្ចព្រមព្រៀងប៉ារីអោះណាចឹងសំណួរមាន2បងរិនចម្រើនសួរថាតើបើបរទេសគេគៀបសង្កត់យើងឬក៏គេណាពួកក្បត់ជាតិគេហ្នឹងក៏បានដែរមកគៀបសង្កត់យើងជាពលរដ្ឋតើតើយើងធ្វើបែបណាសូមជឿឬបើមិនចាំបាច់ក្នុងករណីនេះថាបើសិនជាប្រព័ន្ធសេដ្ឋកិច្ចរបស់យើងត្រូវបានគេគ្រប់គ្រងដោយមានលក្ខណៈជាប្រព័ន្ធគេណាក៏ដោយទោះបីគេនោះជាគេណាក៏ដោយមានឈ្មោះអីមានមុខមាត់ប្រទេសណាក៏ដោយចាដំណោះស្រាយខ្ញុំគិតថាសូមលើកយកដំណោះស្រាយ3ដែលដំណោះស្រាយសំខាន់ទី1ណាគឺការជំរុញឲ្យមានការអនុវត្តឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីទាំងស្រុងព្រោះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺនាំទំនាក់ទំនងជាលក្ខណៈតំបន់ទ្វេភាគីនិងលក្ខណៈអន្តរជាតិដល់ខ្មែរដោយមិនឲ្យរំលោភដល់អធិបតេយ្យភាពមិនឲ្យរំលោភសិទ្ធិមនុស្សអញ្ចឹងបរទេសអាចយកលេសនេះហើយនៅក្នុងมันអាចយកលេសនេះហើយពួកគេមកក្តោបក្តាប់ឬក៏មកសម្របច្បាប់លើខ្មែរបានទេអញ្ចឹងសូមបងជួយយល់បន្ថែមទាក់ទងនឹងឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះពោះជាអាយុជីវិតរបស់សេដ្ឋកិច្ចហ្នឹងណាសេដ្ឋកិច្ចរលំជាតិវិបត្តិនយោបាយខ្មែរក៏នឹងมันអាចឋិតថេរដូចគ្នាដែរបើសេដ្ឋកិច្ចរលំរលាយនោះវប្បធម៌ខ្មែរក៏នឹងត្រូវបានរលាយតាមនឹងដែរជើងដំណោះស្រាយទី1គឺការជំរុញឲ្យមានការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីទី2ការជំរុញធ្វើឲ្យខ្មែរក្លាយទៅជាប្រទេសនីតិរដ្ឋតើខ្មែរក្លាយទៅជាប្រទេសនីតិរដ្ឋនោះអំពើដែលខុសច្បាប់ទាំងឡាយទាំងពួងមិនថាអំពើពុករលួយដែលមានលក្ខណៈជាប្រព័ន្ធអំពើនិទានភាពកើតឡើងនិទានភាពមានន័យថាគឺអ្នកដែលប្រព្រឹត្តខុសមិនត្រូវបានទទួលទោសតាមច្បាប់ហើយនឹងអំពើអយុត្តិធម៌នៅក្នុងសង្គមកើតឡើងវានឹងត្រូវបានស្រាយហើយស្រាយជាលក្ខណៈជាប្រព័ន្ធកន្លែងនេះដែលពួកខ្ញុំតែងតែប្រកាន់ភ្ជាប់ថាពួកខ្ញុំក៏គឺចង់ចំណាយពេលវេលាធនធាននានាដែលពួកខ្ញុំមានបច្ចុប្បន្ននេះគឺចូលរួមពង្រឹងនីតិរដ្ឋព្រោះដឹងថាបើយើងអាចពង្រឹងនីតិរដ្ឋខ្មែរនោះករណីនៃការធ្វើទុកបុកម្នេញនានាមិនថាតែទៅលើសកម្មជនបរិស្ថានសកម្មជនសិទ្ធិមនុស្សជាព្រះសង្ឃក្តីគឺនរណាក៏ដោយនោះនឹងត្រូវបានស្រាយហើយយើងនឹងមិនជួយមួយករណីមួយករណីពោះយើងអត់មានជីវិតច្រើនទេយើងជួយតាមករណីយើងចេះតែអាចធ្វើបានវាជាការបណ្ដោះអាសន្ននេះប៉ុន្តែយើងមិនអាចជួយជាករណីករណីហើយវាអាចសល់ទឹកដីដល់កូនចៅចំនួនក្រោយរបស់យើងទេប៉ុន្តែបើយើងការពារនីតិរដ្ឋខ្មែរនោះគឺយើងនឹងអាចការពារទាំងមូលបានដូច្នេះបានជាខំកសាងនៅមូលដ្ឋានគ្រឹះការអប់រំសពផ្សាយរដ្ឋធម្មនុញ្ញការពាររដ្ឋធម្មនុញ្ញនិងរៀនឲ្យស្គាល់នៅអំណាចកំពូលទាំង3គឺអំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិអំណាចតុលាការនិងទីស្តីការសំដៅនីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការហើយចាប់ផ្ដើមធ្វើដំបូងនោះគឺការរៀនស្គាល់ក្រមប្រឹក្សាឃុំសង្កាត់ដំណោះស្រាយទី3រឿងលក្ខណៈសេដ្ឋកិច្ចជាប្រព័ន្ធណាគឺយើងអាចធ្វើចាប់ផ្ដើម
ចេញពីគ្រួសារពីគ្រួសារតទៅពួកខ្ញុំដែលមានបំណងនិងមានជំនឿយ៉ាងមុតមមថាបើកាលណាយើងចេះធ្វើជាលក្ខណៈគ្រួសារដូចដែលយើងតែងតែធ្វើថាអ្នកណាដែលមានដីគឺចាប់ផ្ដើមយកដីនឹងមកប្រើហើយធ្វើការងារជាមួយអ្នកដែលមានតែកម្លាំងពលកម្មអ្នកដែលមានតែបច្ចេកទេសអ្នកដែលមានតែថវិកា4ក្រុមនេះត្រូវធ្វើការងារជាមួយគ្នាពោះយើងដឹងថាបរទេសគឺគេអាចដើរចងនៅក្រុមហ៊ុនធំធំឬក៏ការរកស៊ីជាក្រុមឬក៏ការបើកជាទំហំធំឬក៏មធ្យមប៉ុន្តែយើងធ្វើជាលក្ខណៈពលរដ្ឋបែបនេះគឺពួកគេមិនអាចបង្គុយឬក៏ដើរទិញមួយមួយដើរគ្រប់គ្រងមួយមួយកើតទេហើយពេលដែលយើងអាចធ្វើបែបនេះគឺយើងចាប់ផ្ដើមធ្វើឲ្យខ្មែរជួយខ្មែរអញ្ចឹងថ្ងៃក្រោយទៅពេលដែលយើងចាប់ផ្ដើមពង្រឹងពីគ្រួសារអ្នកស្នេហាជាតិមួយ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 ចាប់ផ្ដើមរឹងមាំនោះខ្មែរចេះទៀមទាតវ៉ាថាហត្ថលេខីទាំងអស់អ្នកត្រូវផ្ដល់ជំនួយដោយគិតគូរដល់អធិបតេយ្យភាពគិតគូរដល់តម្រូវការអធិភាពរបស់ខ្មែរស្របតាមអ្វីដែលខ្មែរមានឥឡូវយើងធ្វើកសិកម្មទំនើបហើយឥឡូវយើងធ្វើកសិពាណិជ្ជកម្មកសិឧស្សាហកម្មកសិទេសចរអញ្ចឹងគឺហត្ថលេខីគេនឹងអាចចូលមកហើយប្រយោជន៍នោះគឺនឹងចាប់ផ្ដើមបានដល់សហគមន៍បានដល់ប្រជាពលរដ្ឋអញ្ចឹងគេចង់គ្រប់គ្រងជាប្រព័ន្ធក៏ប្រព័ន្ធនោះគឺប្រហោងថ្លុងហើយពួកយើងចេះចេះអំពីយុទ្ធសាស្ត្រនៃការធ្វើសេដ្ឋកិច្ចខ្ញុំគិតថាមាន3ប្រភេទហ្នឹងទៅដល់ចំនួនរបស់បងរិនចម្រើនបងរិនចម្រើនខ្ញុំសូមជូនតែមួយទេថាយើងធ្វើបែបណាបើកាលណាគេក្តោបក្រាប់យើងចំបាច់សិទ្ធិកិច្ចយើងទាំងមូលបែកតិចទៅហើយបងទោះបីស្លាប់ក៏ត្រូវការពារប្រទេសជាតិដែរនេះគឺចម្លើយមានតែមួយនឹងឯងហើយចាំធ្វើយ៉ាងម៉េចទៅមានវិធីសាស្ត្រច្រើនការពៀននីតិរដ្ឋការពៀកិច្ចព្រមព្រៀងប៉ារីជួយជាម្ចាស់សេដ្ឋកិច្ចដោយធ្វើភូមិឃុំបរិកម្មកសកម្មទំនើបប៉ុន្តែខ្ញុំគិតថាវាហោហែណាវាច្រើនខ្មែរយល់ហើយឥឡូវបើគិតទៅខ្មែរដឹងថារបៀបធ្វើហើយប៉ុន្តែនៅតែមួយទេខ្លាហានឬកំសាកតែប៉ុណ្្នឹងទេបើកាលណាកំសាកទោះបីជាប្រាប់ក្បួនធ្វើស្អីទៀតក៏គ្មានបានទៅយកទៅធ្វើឯកោដែរអញ្ចឹងនៅតែមួយទេបងរិនចម្រើនណាខ្លាហានអស់ហើយអឺនោះអស់លុយទូរស័ព្ទនោះអឺបងប្អូនបើដាច់បងប្អូនមកឃើញដាច់អីទៅហើយណាណាឃើញដាច់ហើយទៅហើយចាំមកចាក់ស្រែងណាបងឯងមិនខំនឹងមិនអីទេនឹងហើយនឹងហើយវាអត់ប្រាប់យើងមុនដល់ឥឡូវដល់ពេលដល់តែអស់បានវាផ្ញើសារមកថាអស់នេះខូចមែនសើការឥឡូវចឹងខ្ញុំចង់តែមួយនឹងបានឯសុភាពយល់ហោហែហើយឥឡូវចូលដល់សំណួរដូចជាសំណួរមិញមួយទៀតសំណួររបស់នរណាអញ្ចឹងអូបងប្អូនដានីតើមានមធ្យោបាយអីដើម្បីអាចជំរុញឲ្យរដ្ឋាភិបាលងាកបរោគិច្ចពំរៀងប៉ារីណាបងប្អូនដានីបងជឿទៅលើបរទេសឬក៏ជឿលើខ្លួនឯងបងប្អូនដានីបើបងជឿទៅលើបរទេសជឿទៅលើរដ្ឋហត្ថលេខីអានឹងមានតែយើងខំប្រឹងរងចាំគេតែបើជឿលើខ្លួនឯងគឺយើងចាប់ដើមធ្វើដូចបងធ្វើកន្លងមកអញ្ចឹងចម្លើយមានតែមួយនឹងទេមិនវែងទេពីព្រោះបើយើងចង់ទៅតើជំរុញយ៉ាងម៉េចទៅបីរដ្ឋាភិបាលងាកបរោគេព្រមៀងប៉ារីគឺយើងមិនអាចរងចាំយួនប្រាប់ទេយួនមិនប្រាប់លោកហ៊ុនម៉ាណែតឬក៏អនាគតនយោបាយអត់ប្រៃណាមួយឲ្យយកកិច្ចព្រមៀងប៉ារីអនុវត្តទេយួនមិនប្រាប់ទេ
ហើយបើយើងរងចាំអាមេរិកកាំងកាំប្រាប់វិញអាមេរិកកាំងថាប្រាប់រដ្ឋាភិបាលខ្មែរតាំងពីឆ្នាំ93មកប៉ុន្តែឃើញរដ្ឋាភិបាលខ្មែរដូចមិនទៅទៅណាដែរហើយអាមេរិកកាំងគឺតែប្រាប់រដ្ឋាភិបាលខ្មែរតែអាមេរិកកាំងអត់ធ្វើដែរនឹងអញ្ចឹងជំរឿនដែលពួកខ្ញុំធ្វើហ្នឹងឯងបងអពើតានេះគឺចាប់ដើមពីខ្លួនឯងម្នាក់ម្នាក់ទៅហើយនេះជាមធ្យោបាយតែមួយគត់អត់មានមធ្យោបាយទី2ទី3ទី4ទេព្រោះសួរថាយើងធ្វើដូចម្ដេចអញ្ចឹងយើងធ្វើពីខ្លួនឯងទៅគាត់ណាវាត្រូវការពេលវេលាពួកយើងអប់រំសត្វតែរំដានឥឡូវបានបងប្អូន166រូបដែរតាហើយចុះបងនិយាយជាមួយនឹងបងប្រុសទៅនិយាយជាមួយនឹងកូនក្មួយទៅនិយាយជាមួយមិត្តរួមថ្នាក់មិត្តរួមការងារឬក៏ម៉ួយទៅឧទាហរណ៍ចឹងនៅយ៉ាងណានិយាយបានយើងនិយាយទៅខ្ញុំអាចនិយាយជាមួយបងបានតែខ្ញុំមិនអាចនិយាយជាមួយម៉ួយបងបានទេអត់និយាយជាមួយកូនប្រុសកូនស្រីបងបានទេតែខ្ញុំនិយាយជាមួយបងបានដូច្នេះមានតែប្រឹងប្រែងម្នាក់ម្នាក់រៀនខ្លួនណាអញ្ចឹងឯងបងកុំភ័យមានតែយើងតស៊ូយើងចាប់ដើមពីខ្លួនឯងទៅអាហ្នឹងបាត់បានបងប្អូនអាចលោអ៊ីនធឺណិតដាច់ណាពួកវាផ្ញើសារមកថាអស់លុយវាប្រាប់ខ្ញុំអត់បានយើងវាមាន apps ដែរតែវាអត់ព្រមអាប់ដេតតាម apps ឲ្យយើងទេវាថាវាអស់លុយបានវាផ្ញើមកណាឥឡូវមានសំណួរណាទៀតសិភាសុំមើលទេមើលសំណួររបស់បងវិរៈសម្បត្តិឆ្លើយជាមួយនឹងដូចសំណួររបស់បងប៉ៅដានីណាព្រោះថាពលរដ្ឋធ្វើអីដើម្បីរុញកិច្ចព្រមព្រៀងឲ្យអនុវត្តហើយកុំឲ្យរបបព្រឹត្តិការណ៍ដន្តការវិលត្រឡប់មកវិញចឹងចម្លើយដូចគ្នាចាអត់ទេទីតែខ្ញុំនៅមានមនុស្សតែមើលអត់ច្បាស់ទេចង់ងាកមើលច្បាស់ចាំពូក្បាយយើងងាកចាឥឡូវខ្ញុំអានសំណួររបស់បងញៀនចិន្តាទំព័រ48.11ចំពោះកម្ពុជាឯកសារទាំងនេះត្រូវបានទទួលស្គាល់ដោយសមាជិកទាំង12នៃក្រុមប្រឹក្សាសន្តិសុខអង្គការសំទោសនៃក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជាហៅកាត់ថា SNC សំណួររបស់គាត់សួរថាហេតុអ្វីបានឯកសារទាំងនេះត្រូវចុះហត្ថលេខាដោយសមាជិកទាំង12រូបនៃ SNC ចុះបើគេព្រមព្រៀងទៅបើអត់ទេឯកសារតាមនោះត្រូវចុះហត្ថលេខាដោយសារពួកគាត់នឹងគឺជាអ្នកទទួលខុសត្រូវចង់និយាយជាម្នាក់ទីដីម្នាក់លក់ដីហើយចុះហត្ថអីបានជាអ្នកទីដីអ្នកលក់ដីត្រូវចុះហត្ថលេខាអត់ឲ្យឆ្លៃយ៉ាងម៉េចទៀតបើម្នាក់អ្នកទីម្នាក់អ្នកលក់អញ្ចឹងមិនត្រូវចុះហត្ថលេខាជាមួយគ្នាពួកអ្នកទទួលខុសត្រូវស្វាទេម្ចាស់សំនួរហ្នឹងនរណាគេពលញៀនចន្ទាសួរថាឯកសារហ្នឹងហេតុអ្វីគឺត្រូវចុះហត្ថលេខាដោយសមាជិកទាំង12រូបពីពួកគេជាអ្នកទទួលខុសត្រូវដូចខ្ញុំបញ្ជាក់មិញហ្នឹងវាអត់មានអីត្រូវបញ្យលចង់និយាយចេះម្នាក់ជួលឡានម្នាក់អ្នកឲ្យគេជួលឡានម្នាក់មានឡានឲ្យគេជួលម្នាក់ជួលឡានហើយដល់ពេលសំនួរសួរថាហេតុអ្វីបានជាអ្នកជួលឡាននិងអ្នកឲ្យគេជួលឡានចុះហត្ថលេខាជាមួយគ្នាឥឡូវឆ្លើយយ៉ាងម៉េចបើពួកគេជាអ្នកទទួលខុសត្រូវមានឆ្លើយបែបហ្នឹងឯងមែននេះមិនលើកលែងតែបងញៀនចណាចង់បានចម្លើយផ្សេងចង់បានចម្លើយផ្សេងមិនមែនមិនពីពួកសំនួរអញ្ចឹងសំនួរអញ្ចឹងវាងរហូតចម្លើយល្អចឹងហ្នឹងវាអត់មានទេចម្លើយហេតុអីបានជា12រូបហ្នឹងចុះហត្ថលេខាតំណាង SNC ចុះហត្ថលេខាលើឯកសារហ្នឹងតែពួកគេជាអ្នកទទួលខុសត្រូវវាចុះហត្ថលេខាមិនអញ្ចឹងហើយចុះហេតុអីបានជឿព្រះអង្គសំនួរហេតុអីបានរឹសលោកហ៊ុនសែនអាហ្នឹងដល់សួរក្រុមរបស់គេហេតុអីបានជឿរឹសទាំងអស់ហ្នឹងបើសួរហូបបកគលណាយើងអាចឆ្លៃបានថាដោយសារបកគលនឹងតំណាងឲ្យភាគីហ្នឹងទៅប៉ុណ្ណឹងតែព្រោះគេនៅក្នុងមេត្រា32គេដាក់ថាប្រតិភូពេញសមត្ថកិច្ចរបស់បណ្ដាភាគីហ្នឹងមកចុះហត្ថលេខា
ប៉ុន្តែចង់និយាយបញ្យល់អញ្ចឹងទៀតក៏វាមិនដឹងបញ្យល់យកធ្វើស្អីបើសួរថាម្នាក់មានដីលក់ម្នាក់ទិញដីគេហើយទៅពេលសំណួរសួរថាតើអ្នកទិញដីនិងអ្នកលក់ដីហេតុអ្វីចុះហត្ថលេខានៅលើឯកសារទិញដីថាបើពួកគេអ្នកទទួលខុសត្រូវមិនចឹងមិនទេសាវាហោះដល់ពេលហើយហើយចាំមិនក៏មានអាជ្ញាធរឃុំសង្កាត់អាជ្ញាធរអេយកសួរយកដីចុះហត្ថលេខាក្នុងដែរអាចុះបើគាត់ជាស័ក្តិសិទ្ធិក្នុងនាមជាអាជ្ញាធរដែរត្រូវលក់ដីទិញដីហ្នឹងបើអ្នកទទួលខុសត្រូវដែរប៉ុន្តែក្នុងនាមជាអាជ្ញាធរប៉ុណ្ណឹងតាឡើយឡើយមិនដឹងម្ចាស់សំនួរនឹងសោយហៀទៅមាត់អលះអលាអស់ទៅហើយហៀនឆ្លើយណាហៀនឆ្លើយហៀនសួរណាលោកគ្រូឆ្លើយសំនួរខ្ញុំផងអញអញចេញមកអញ្ចឹងដឹងដឹងបានឆ្លើយហើយភិក្ខុចេញវិញអឺខ្ញុំសូមអានសំនួរព្រះអង្គភិក្ខុចេញវិញបានឃើញព្រះអង្គហើយវគ្គបដិបដាលបានមកបានជួបព្រះអង្គបានជួបព្រះអង្គហើយអឺក៏ថាព្រះអង្គថាដំណាក់កាលអន្តរកាលទំព័រ182មេត្រាទី1អាត្មាភាពចង់សួរថាតើសភាធម្មនុញ្ញមានន័យដូចម្តេច2តើបានអនុម័តរដ្ឋធម្មនុញ្ញមានន័យដូចម្តេច3តើអ្វីទៅជាសភានីតិបញ្ញត្តិ4តបពីមានរដ្ឋាភិបាលថ្មីមួយត្រូវបានបង្កើតឡើងតើមានន័យដូចម្តេចសរុបទៅព្រះអង្គសូមមកឃ្លៀនហ្នឹងមកអឺចម្លើយទី1ព្រះអង្គសូមព្រះអង្គវាយចូលក្នុង YouTube ក៏បានវាយចូលទៅក្នុង Facebook ក៏បានវាយរកពាក្យថាអ្វីទៅដំណាក់កាលអន្តរកាលខ្ញុំប្រកាសណាបានបញ្យលពាក្យនេះមួយនេះមួយយ៉ាងល្អិតហើយមានឧទាហរណ៍ជាប្រវត្តិសាស្ត្រទៀតព្រះអង្គព្រះអង្គនិមន្តទៅមើលទៅវាយក្នុង YouTube ក៏បានក្នុង Facebook ក៏បានដោយសរសេរថាដំណាក់កាលអន្តរកាលនោះព្រះអង្គនឹងឃើញពាក្យនីមួយនីមួយតែខ្ញុំប្រកាសណាឥឡូវនេះគឺមិនបានបកស្រាយប្រគិនព្រះអង្គឲ្យបានល្អិតល្អន់ប្រគិនព្រះអង្គទេប៉ុន្តែខ្ញុំប្រកាសណាសូមឆ្លើយដូចនេះតាមពាក្យដែលព្រះអង្គមានសំនួរមានចងល់អាត្មាចង់សួរថាសភាធម្មនុញ្ញមានន័យដូចម្តេចសភាធម្មនុញ្ញគឺជាសភាដែលត្រូវបង្កើតឡើងដើម្បីអនុម័តរដ្ឋធម្មនុញ្ញឬក៏និយាយភាសាសម្ដែងថាបង្កើតរដ្ឋធម្មនុញ្ញណាដំណាក់កាលសភាធម្មនុញ្ញគឺជាសភាដែលបង្កើតឡើងដែលមានតួនាទីក្នុងការបង្កើតរដ្ឋធម្មនុញ្ញសំណួរទី2តើអនុម័តរដ្ឋធម្មនុញ្ញមានន័យដូចម្តេចអនុម័តរដ្ឋធម្មនុញ្ញមានន័យថាព្រមព្រៀងជាឯកច្ឆន្ទទទួលស្គាល់រដ្ឋធម្មនុញ្ញដោយបណ្ដាសមាជិកសភាធម្មនុញ្ញម្ដងទៀតបងណាអនុម័តរដ្ឋធម្មនុញ្ញបានន័យថាគឺជាការព្រមព្រៀងក្នុងចំណោមសមាជិកសភាធម្មនុញ្ញទទួលស្គាល់ឬក៏សមាជិកជាឯកច្ឆន្ទចំពោះរដ្ឋធម្មនុញ្ញតើសភានីតិបញ្ញត្តិមានន័យដូចម្តេចសភានីតិបញ្ញត្តិគឺជាសភាតំណាងរាស្ត្រដែលតំណាងឲ្យប្រជាពលរដ្ឋក្នុងការបង្កើតច្បាប់នានាឲ្យមានធម្មនុញ្ញភាពស្របតាមរដ្ឋធម្មនុញ្ញដែលបានអនុម័តហើយយោទណាម្ដងទៀតសភានីតិបញ្ញត្តិគឺជាសភាតំណាងរាស្ត្រដែលត្រូវបានបង្កើតឡើងដើម្បីបង្កើតច្បាប់នានា
ประกอบด้วยธรรมนุญญภาพ4បង្កើតរដ្ឋាភិបាលកម្ពុជាថ្មីមួយមានន័យដូចបង្កើតរដ្ឋាភិបាលថ្មីមួយបានន័យថាទទួលស្គាល់រដ្ឋាភិបាលថ្មីមួយស្របតាមរដ្ឋធម្មនុញ្ញដែលបានអនុម័តហើយសូមអរគុណសូមអរគុណកណាកណាក៏អរគុណព្រះអង្គដែរដែលប្រងសួរតែព្រះអង្គនេះនេះកណាមិនបានលោកអត់ជួបប្រគិនព្រះអង្គនេះប៉ុន្តែសូមនិមន្តព្រះអង្គរំខានព្រះអង្គចូលក្នុង YouTube ឬក៏ Facebook ដាក់ថាដំណាក់កាលអន្តរកាលគណៈទៅបញ្យល់ពី3ដងថ្មីថ្មីនឹងបញ្យល់3 4ដងជាប់គ្នាពីព្រោះទៅតកែវក៏បញ្យល់អានឹងទៅកំពង់ស្ពឺក៏បញ្យល់នឹងកពតក៏បញ្យល់អានឹងហើយថ្ងៃមុននេះទៅដល់កំពង់សៀមរាបនោះហើយទៅដល់បាត់ដំបងព្រះអង្គនិមន្តទៅដែរតាហើយព្រះអង្គដូចជាអូព្រះអង្គនិមន្តអត់ទាន់ទេដឹងអត់ទាន់ទេអត់ទាន់ទេនៅតកែវនៅតកែវក៏ខ្ញុំបញ្យល់បញ្យល់ហើយខាងប៉លីសប៉លីសស្រុកនឹងសុំយកសុំថតឯកសារនឹងទុកទៀតនោះខ្ញុំបញ្យល់អំពីរបៀបនៃការបង្កើតនឹងបងហ៊ូសែនបងភ្លេចនឹងកាលដែលបងបញ្យល់នឹងសុភីមានបានកត់មានបានថតវីដេអូខ្លីទេអត់តែមិនទាន់បានបោះទៀតទៅបងហ៊ូសែនក៏បានកាត់តហើយហូរឃើញបោះទៀតទៅអឺមិនអូយស្មានតែឆ្លើយនៅខ្ញុំនិយាយថាឲ្យបោះទៅសុភីថាអឺតាមពិតសុភាឃើញអាភ្លើងនេះសូឡានេះថាខ្ញុំមិនទៅសុំស្អីអនុញ្ញាតពីសេដេសេនេះអត់ទៅទេតហើយហើយចង់ឲ្យនេះហើយម្យ៉ាងគេថាឲ្យតើលើដំបូលឥឡូវខ្ញុំអត់ដាក់លើដំបូលខ្ញុំដាក់ជាប់ជាងផ្ទះទេអាសូឡានោះនោះអញ្ចឹងនេះស្វាណាបងសឹមឆាយប្រទេសកម្ពុជាមិនសូវមានភ្ញៀវមកលេងច្រើនបណ្ដាលមកពីមូលហេតុអ្វីហើយត្រូវរកដំណោះស្រាយដោយរបៀបណាចម្លើយទី1ខ្ញុំពិតជាមិនបានដឹងថាមានចោលឬក៏អត់អានឹងចម្លើយនឹងបើថាតាមគេតារាដឹងអញ្ចឹងខ្ញុំអត់ចេះថាតាមគេទេព្រោះឮសូគេថាដែរតែឃើញគេប្រហោះដែរណាអ្នកបើលើកលែងតែខ្ញុំទៅដល់ទីនោះហើយខ្ញុំឃើញប្រហែលបើឃើញតែមួយថ្ងៃពីរថ្ងៃគេថាភ្ញៀវមិនមកជួនកាលថ្ងៃនោះភ្ញៀវរៀអាចញៀវឈឺពោះបងចង់និយាយថ្ងៃខ្ញុំទៅនោះភ្ញៀវឈឺពោះដូចថាឥឡូវត្រូវមកស្ទីមរៀបមកលៀនញាក់អញ្ចឹងទៅគេខ្ញុំទៅដល់ថ្ងៃហ្នឹងគឺជាចំថ្ងៃដែលភ្ញៀវនោះរៀកលូរុះទាំងអស់អស់ជាងកន្លះលៀនអញ្ចឹងខ្ញុំមិនឃើញហើយដល់ពេលខ្ញុំទៅមកនិយាយប្រាប់គេថាអូកម្ពុជាមិនសូវមានភ្ញៀវទេសចរអាហ្នឹងខ្ញុំអត់អាចអញ្ចឹងបានទេប៉ុន្តែខ្ញុំអាចប្រាប់អញ្ចេះខ្ញុំបានធ្វើជាសំណួរសួរទៅដល់អ្នករត់ម៉ូតូកង់3កាលតែឆ្នាំសំទោសកាលពី2ខែមុនខ្ញុំបានបកប្រែឲ្យក្រុមហ៊ុនសង្ហបរិយ1សកលវិទ្យាល័យ1របស់សង្ហបរិយគឺខ្ញុំធ្វើទៅលើកាលថាអ្នករត់ម៉ូតូកង់3ឬក៏កម្មករក្រៅប្រព័ន្ធនៅខេត្តសៀមរាបហើយជួបគ្នាប្រហែលជាខ្ទង់50អ្នកដែរណាចេញទាំងស្រីទាំងប្រុសទាំងរត់ម៉ូតូកង់3ទាំងរត់ម៉ូតូឌុបហើយទាំងរត់តាក់ស៊ីហើយសំណួរមួយដែលពួកខ្ញុំសួរពួកគាត់ទាំងអស់នោះគឺសួរថាតើក្នុងរយៈពេល1ឆ្នាំចុងក្រោយនេះចំនួនភ្ញៀវទេសចរតាមអ្វីដែលបងបានដឹងថាតើចំនួនភ្ញៀវទេសចរហ្នឹងកើនឡើងឬក៏ថយចុះអញ្ចឹងក្នុងចំណោម50អ្នកនោះគឺនរណាក៏ឆ្លើយថាថយចុះហើយថយចុះយ៉ាងគំហុកទៅទៀតមិនថយចុះធម្មតាទេប៉ុន្តែខ្ញុំជួន1ឆ្នាំចុងក្រោយណាគឺថយចុះយ៉ាងគំហុកបានភាពឆ្នាំនេះហើយនឹងឆ្នាំមុនឆ្នាំក្រោយ Covid នឹងមានភ្ញៀវមកច្រើនទេណាឆ្នាំនេះគឺអត់មានទេគាត់រាប់កាលហ្នឹងគឺរាប់ពីខែ3នោះខែ4រាប់ពីខែ4អញ្ចឹងក៏ក្រោយចូលឆ្នាំហើយណាហើយអ្វីដែលគាត់ឆ្លើយទី1អញ្ចឹងហើយទី2គាត់ថា
ចំណូលរបស់គាត់គឺធ្លាក់ចុះយ៉ាងគំហុកដូចគ្នាប៉ុន្តែចំណាយកើនឡើងទៅវិញបានន័យថាឥឡូវបើឆ្នាំមុនថាមួយខែចាយអស់ត្រឹម150ដុល្លារគាត់សំតៃគាត់មកម្នាក់ឯងពោះភាគច្រើនអ្នកនៅទីនោះគឺគាត់មិនមានទីណាក់ទីមៀបបងប្អូនអ្នកដែលជុំជួបហ្នឹងគឺគាត់អ្នកមកចំណាក់ស្រុកមកមួយខែផ្សេងៗមកធ្វើជាជាហត់ម៉ូតូរត់ម៉ូតូកង់3ទៅហ្នឹងហើយនឹងហត់ទៅរីសហ្នឹងគាត់ថាដល់ពីមុនគេមកជុំគាត់មួយខែចាយអស់150ដុល្លារឥឡូវហ្នឹងចាយអស់ជាង200ហើយនៅកាត់គ្រប់ទៀតអស់គ្រប់ទេអញ្ចឹងហើយនឹងបំណុលមានអីទៀតហ្នឹងគាត់អត់និយាយទេណាបើនិយាយតែការចាយវាទេអាហ្នឹងប្រពន្ធហ្នឹងអាហ្នឹងប្រពន្ធហ្នឹងតែបើថាឲ្យសួរថាមានភ្ញៀវធ្លាក់ចុះអញ្ចឹងខ្ញុំអត់ដឹងទេណាអត់ដឹងទេអត់ដឹងថាមានភ្ញៀវធ្លាក់ចុះភ្ញៀវកើនឡើងអីខ្ញុំអត់ដឹងទេប៉ុន្តែបើតាមរយៈអ្នកទាំងអស់នោះឆ្លើយអញ្ចឹងគឺបានន័យថាបានន័យថាអញ្ចឹងប៉ុន្តែបើសួរអញ្ចេះថាកត្តាអីដែលធ្វើឲ្យភ្ញៀវទេសចរធ្លាក់ចុះអាហ្នឹងឆ្លើយបានណាបងសុំឆ្លើយខ្ញុំសុំឆ្លើយកត្តា5យ៉ាងដែលធ្វើឲ្យភ្ញៀវទេសចរធ្លាក់ចុះរឿងឥឡូវនេះធ្លាក់ចុះអត់ខ្ញុំអត់ប្រាប់ខ្ញុំអត់បានស្រាវជ្រាវទេក្រៅពីខ្ញុំបានជួបមួយមនុស្សដែលជាអ្នករត់ម៉ូតូកង់3ពួកខ្ញុំបងតូចតន់មិញខ្ញុំសំណួរសួរថាតើកត្តាអីដែលធ្វើឲ្យភ្ញៀវទេសចរធ្លាក់ចុះខ្ញុំជួនកត្តា5យ៉ាងដែលធ្វើឲ្យភ្ញៀវទេសចរធ្លាក់ចុះណាបងឡាំសវងមកខុំសតវត្តបងសំឆៃនៅអត់ណោះចាំមើលម្ចាស់ចាំមើលម្ចាស់សំណួរសិននៅមនៅសិនចាំមើលម្ចាស់សំណួរអត់មកទេម្ចាស់សំណួរមកទេដឹកខ្ញុំឆ្លៃខ្ញុំឆ្លៃតែម្ដងណាតើកត្តាអីដែលធ្វើឲ្យភ្ញៀវទេសចរធ្លាក់ចុះរឿងបច្ចុប្បន្នហ្នឹងថាមានភ្ញៀវធ្លាក់ចុះឬអត់ខ្ញុំមិនដឹងទេនឹងខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំនិយាយពីកត្តាដែលធ្វើឲ្យភ្ញៀវទេសចរធ្លាក់ចុះកត្តាធំជាងគេទី1អានោះធំជាងគេគឺវិបត្តិសេដ្ឋកិច្ចពិភពលោកកុំមកអួតថាថៃគេមានចំនួនភ្ញៀវទេសចរច្រើនតិចអីនៅប្រទេសណាក៏ដោយមនុស្សគេក៏កាត់បន្ថយការដើរលេងហើយសួរខ្លួនឯងវិញបងប្អូនសួរខ្លួនឯងវិញទៅនៅពូទៅក្នុងកំពង់ឆ្នាំងពីមុនដល់ឃើញបបបបបឥឡូវដល់ឃើញ10ទៅបាន2ដងមុនដល់ឃើញ10ទៅ8ដងឥឡូវដល់ឃើញទៅដើរលេង10ដងទៅបានតែម្ដងឯងទេ2ដងឯងទេមុននឹងចេញទៅនឹងគិតគូវែងឆ្ងាយណាស់អញ្ចឹងគឺវាមកពីវិបត្តិហិរញ្ញវត្ថុពិភពលោកក្រោយ COVID-19 អារលកនៃទណ្ឌកម្មវិបត្តិសេដ្ឋកិច្ចពិភពលោកនឹងផងហើយនឹងរឿងសង្គ្រាមផ្ទុះនៅអ៊ុយក្រែននៅប៉ាឡេស្ទីនអ៊ីស្រាអែលសង្គ្រាមរវាងចិនសម្បត្តិចិនខាងត្បូងសម្បត្តិខាងកើតអីជាដើមវាមានរឿងប្រកាំរកុសច្រើនណាស់អញ្ចឹងគឺវាវិបត្តិពិភពលោកប៉ុន្តែមានកត្តាទី2ដែលធ្វើឲ្យភ្ញៀវទេសចរធ្លាក់ចុះគឺការបដូរប្រលានយន្តហោះថ្មីបងប្អូនខ្ញុំជាអ្នកជិះយន្តហោះខ្ញុំអ្នកសភាក៏ជិះដែរខ្ញុំជាអ្នកជិះក្បាលហោះខ្ញុំដឹងអារម្មណ៍ហ្នឹងពេលដែលខ្ញុំចុះទៅប្រទេសណាមួយក៏លើសូរថាប្រលានយន្តហោះនៅឆ្ងាយពីទីក្រុងអត់ចង់ទៅទេឧទាហរណ៍ចាំមិនទៅឆ្ងាយទេយើងទៅប្រទេសថៃសភាឬសូត្រដល់ចោះសវណ្ណភូមិអប៉ុន្តែឬសូត្រទៅចោះដូនមឿងអត់ល្អគាត់ណាប៉ុណ្ណឹងហើយមិនឆ្ងាយពីគ្នាម៉ាក់ទេហើយពីព្រោះគឺចំណាយទៅបីជាខុសត្រូវគ្នា5ដុល្លារទេអាចជិះឡានតាក់ស៊ីណា
ប៉ុន្តែគឺអត់ចង់ធ្វើដំណើរលើសលុយទេសំបានប្រហែលយកប៉ុណ្ណឹងជាទូទៅភ្ញៀវទេសចរមិនមានលុយគេចេះតែមកទេអញ្ចឹងការផ្លាស់ប្ដូរមុខវត្តថ្មីបងប្អូនដូចបងប្អូនទៅបើកហាងថ្មីអញ្ចឹងបើកហាងថ្មីអាណាមកអើពួកម៉ាក់យើងមកអើពួកម៉ាក់យើងឲ្យចុះវាមកហូបរាល់ថ្ងៃហីមកទិញខោអាវយើងឥឡូវយើងបើកហាងខោអាវអញ្ចឹងវាមកទិញរាល់ថ្ងៃថ្ងៃហ្នឹងទិញលីអូមួយថ្ងៃហ្នឹងមកទិញលីអូមួយទៀតដូរពណ៌កាន់ដៃហ្នឹងទៅទិញលីអូមួយទៀតវាមិនដែរពួកម៉ាក់ហ្នឹងក៏អត់ចេះខ្ជិលឡាបើកឡានបើកម៉ូតូហ្នឹងអត់ខ្ជិលសោះមែនទេអញ្ចឹងមកពីយើងបានផ្លាស់ប្ដូរនៅរូបភាពថ្មីមុខវត្តថ្មីអញ្ចឹងធំទៅធំទៅហើយតាមរូបភាពថ្មីមុខវត្តថ្មីប្រព័ន្ធថ្មីទៀតកន្លែងបើកឡានបើកម៉ូតូថ្មីទៀតអាតកុងនឹងថ្មីទៀតស្អីស្អីថ្មីទៀតអាប៉លីនហោះនឹងគឺមានរូបភាពថ្មីទៀតអត់បានលើកអាចាស់ទៅណាអាចាស់ទុកឡើងដែរដល់តែមនុស្សមួយចំនួនតែធ្វើហ្នឹងហើយយើងបដូររដ្ឋមន្ត្រីក្រសួងទេសចរទៀតយើងបដូរគណៈកម្មការដឹកនាំមន្ទីរទេសចរនៅខេត្តសៀមរាបទៀតយើងដូរចើសើទៅទាំងស្រុងហើយមិនតាមទៅតែសៀមរាបណាប្រទេសខ្មែរទាំងមូលក្រសួងទេសចរបានដូររដ្ឋមន្ត្រីហ្នឹងអញ្ចឹងបដូរនេះអាការបដូរនេះគឺវាចាប់ដើមស្អីក៏ស្មីដែរបើទេហោះឥឡូវចេះខ្ញុំគ្រាប់ខ្ញុំគ្រាប់ធ្វើការងារអង្គការណាបុគ្គលិកខ្ញុំមាន82នាក់ពេលដែលពួកយើងបដូរបុគ្គលិកណាក៏ដោយដែលសំខាន់ណាបងប្អូនដាក់បុគ្គលិកថ្មីមកអង្គុយធ្វើការងារងារមួយគាត់3ខែអត់តាន់យល់អ្វីយើងកំពុងធ្វើទេអត់មកបីរឿងឥឡូវនេះក្រសួងយុទ្ធសាស្ត្រមួយគឺបដូរក្រសួងហ្នឹងគឺបដូរមេដឹកនាំបដូរទីប្រឹក្សាបដូរជំនាញការមន្ត្រីចាស់ចាស់ដែលមានអត់សតដែលមានធ្លាប់មានតំណែងជាមួយនឹងភ្ញៀវទេសចរអស់30ឆ្នាំអស់20ឆ្នាំទៅហើយដូរបាត់អញ្ចឹងអាចតំណែងជាមួយនឹងភ្ញៀវទេសចរហ្នឹងវាបាត់ខ្លួនឯងបាត់ហើយហ្នឹងមើលបងសឹមឆាយឧទាហរណ៍ខ្ញុំធ្វើការងារនៅក្រសួងទេសចរហ្នឹង30ឆ្នាំយន្តហោះណាអាណាជាប់នៅណាអាណានៅណាអាណាភ្ញៀវមកពីអាមេរិកមកពីបារាំងមកពីអូស្ត្រីមកអីខ្ញុំដឹងទាំងអស់ឯដូរខ្ញុំបាត់ទៅហើយដាក់ស្វ័យមកមិនដឹងចាប់ចុងប្រយងដើមជួនកាឯកសារនៅពេញហ្នឹងមិនដឹងមើលស្អីជួនកាភ្ញៀវផ្ញើសារមកផ្ញើអ៊ីមែលមកមិនដឹងចាក់ទងជាមួយភ្ញៀវយ៉ាងម៉េចបងរត់ឡើងកន្លែងចាក់ទងអានេះគឺជាកត្តាទី3វាធ្វើឲ្យភ្ញៀវចាក់ធ្លាក់ចុះដោយសារតែការផ្លាស់ប្ដូរមនុស្សច្រើនពេកនៅក្នុងក្រសួងហ្នឹង4បងប្អូនអ្នកធ្វើ marketing នៅប្រាសាទឯមួយនឹងមួយនៅតំបន់ទេសចរឯមួយនឹងមួយនេះឃើញមុខស្រូនទៅអីហ្នឹងហាងមិនឲ្យថតណែទៅចេះទៀតឥឡូវហ្នឹងពួកខ្ញុំទៅថតម្ដងខ្ញុំធ្វើអីអត់ទៅស្ដាប់ខ្ញុំសារអត់គឺខ្ញុំផ្សាយឲ្យខ្មែរទៅលេងអង្គរឧទាហរណ៍ខ្ញុំនិយាយឲ្យស្ដាប់ខ្ញុំថាគេបងប្អូនណែបើមកមើលអង្គរបងប្អូនត្រូវមកពីព្រោះអីវាជាគេដូនតារបស់យើងហើយបើកាលណាបងប្អូនមកហើយចេះអក្សរខ្មែរបងប្អូនមកមើលប្រាសាទហ្នឹងបងប្អូនមើលហើយយល់ហើយបងប្អូនចូលអង្គរបងប្អូនត្រូវចូលពីទិសខាងកើតមកកុំទិសខាងលិចហើយដើរមកឲ្យដាក់អង្គរនៅខាងតាមដៃយើងគឺយើងចូលពីខាងឆ្វេងដៃទៅទុកអង្គរនៅខាងតាមដៃយើងពីព្រោះអង្គរគឺជាបេតិកភណ្ឌជាតិជាអត្តសញ្ញាណជាតិគឺយើងចាត់ទុកថាជារបស់ជាទីគោរពយើងដាក់ខាងតាមដៃតែបើយើងចូលខាងលិចទៅយើងទុកអង្គរវត្តនៅខាងឆ្វេងដៃយើងដើរពីខាងស្ដាំពីដើរខាងឆ្វេងអញ្ចឹងវានាំឲ្យអង្គរខាងឆ្វេងវាទៅជាមឈូសអញ្ចឹងបងប្អូនត្រូវតែមកសិក្សាជួយយល់ជាមួយគ្នាទៅលេងអង្គរទៅលេងប្រាសាទតាព្រំទៅលេងប្រាសាទតាមន់ប្រាសាទតាកបីទៅលេងប្រាសាទតាវិហារអាកាសឲ្យពួកយើងដើរផ្សព្វផ្សាយហើយពួកយើងនេះជាចាត់ទុកថាមនុស្សមានប្រជាប្រិយភាពផងបើដែរពេលដែលផ្សាយទៅមានតែចង់ទៅលេងចង់ទៅលេងប្រាសាទតាវិហារចង់ទៅលេងប្រាសាទនានាអត់លើកតម្កើងផងគាត់ណាខ្ញុំយកកូនខ្ញុំយកទៅបង្ហាញរបស់កតោអត់ដល់កន្លះនាទីផង
ាប់តែខ្វាត់ឲ្យខ្ញុំលុបវីដេអូនឹងចោលអត់ឲ្យផ្សាយអត់ឲ្យលេងអត់ឲ្យបង្ហាញអត់ឲ្យនឹងអស់ហើយធ្វើដល់ស្ថានហ្នឹងចារឹករបស់មន្ត្រីនៅឯប្រាសាទនីមួយៗស្ដាប់មេពេកដល់ស្ដាប់មេពេកសុំតែយើងជាខ្មែរក៏លេងចង់តែលេងដែរហើយប្រភពបរទេសគេមើលឃើញចរិតយើងអាចចរិតអញ្ចឹងដើរមើលគេរហូតខ្លាចគេនឹងខ្លាចគេនឹងអាកាសដែលយើងគិតទៅពីហាមនេះហាមនោះហាមនេះហាមនោះទីបំផុតអាការហាមនឹងពីមួយទៅមួយវាធ្វើឲ្យប៉ះពាល់ដល់ទឹកចិត្តហើយប៉ះពាល់អ្នកដែលមានលុយទៅលេងហ្នឹងតែម្នាក់មែនប៉ុន្តែគាត់មកវិញគាត់ប្រាប់កូនគាត់30អ្នកគាត់ប្រើប្រាប់បើពូចអមោគាត់មិត្តភក្តិគាត់ហ្នឹង100អ្នកណោះឃើញទេម្នាក់មែនមកក្រុមមានគ្នា10អ្នកមែនប៉ុន្តែមកវិញមកប្រាប់មនុស្ស50អ្នក100អ្នកហើយចោះប៉ះចំអ្នកផ្សាយដោយពួកខ្ញុំនេះទៀតឃើញទេគេមិនប៉ះប៉ះខ្លួនខ្ញុំមែនទេនេះគឺជាការធ្លាក់ចុះកត្តាដែលធ្វើឲ្យមានភៀវធ្លាក់ចុះមិនចង់ទៅលេងទេហើយឥឡូវដូចកំពុងសោកអញ្ចឹងឬសោកទៅចឹងកាប់គ្នាចឹងកាប់គ្នាសួរសិនម្នាក់ម្នាក់ជាខ្មែរក្នុងរយៈពេល5ឆ្នាំចុងក្រោយឬសោកទៅលេងកំពុងសោកមែនបនទលេបនទលេអត់ចង់ទៅលេងនេះកំពុងសោកមួយទៅលេងកពតវិញទៅបើទៅលេងទៅលេងធៀមរៀបបាត់ដបងវិញប៉ុន្តែនៅកំពុងសោកនេះថានឹកអត់ទៅទេចឹងកាប់គ្នាវាល្បីរឿងចឹងកាប់គ្នាដូច្នេះអាការធ្លាក់ចុះវាមិនធ្លាក់ចុះក្នុងកន្លែងនេះវាធ្លាក់ចុះគ្រប់កន្លែងអញ្ចឹងហើយលឺសូកពតអីដាក់កាទៀលយកលុយនេះអង្គុយក្តិតប៉ុកដាក់មិនទាន់នេះផងមកដល់មានអ្នកមកទៀលលុយហើយសួរថាកន្លែងសាធារណៈទេកន្លែងចាំផ្លូវសាធារណៈប៉ុន្តែគេដាក់លុយគេដាក់កាទៀលយកលុយហើយយើងកាទៀលយើងក៏គេយកលុយដែរអានឹងល្បីមករយៈហ្នឹងហើយមិនមែនតែល្បីទេខ្ញុំខ្លួនឯងហ្នឹងទៅពីរដងខ្ញុំមិនដែរបានអង្គុយទេយាមអង្គុយគាត់ទៅឈប់ឡានគេមកដល់អត់ទេបងកន្លែងហ្នឹងគេអត់ឲ្យអង្គុយទេហើយចាំមិនក៏មិនអង្គុយថាកន្លែងហ្នឹងគឺរត់ជួលឲ្យពួកគាត់អត់មែនឲ្យពួកគាត់ហ្នឹងគឺចាំដាក់កាទៀលយើងក៏លឺសូរតែរត់ហ្នឹងហើយក៏អស់គ្រប់រត់ទៅគេមិនអង្គុយទេទៅមុខទៀតគេថាបានអង្គុយហើយគេថាអត់ទេអាកន្លែងហ្នឹងក៏កន្លែងនេះគឺគេអត់ឲ្យអង្គុយទេអូយូយូទៅកែបមួយរហូតឲ្យអង្គុយមិនឃើញគឺរឿងអីពួកខ្ញុំអង្គុយឈប់អង្គុយហើយពួកខ្ញុំអង្គុយពួកខ្ញុំអត់បានឆាយអត់បានឆាយអត់បានផ្សព្វផ្សាយអញ្ចឹងក៏កែបយូយូមិនស្អាតជ្រែបតែស្អាតជ្រែបអស់ណាយោអាចោលរសជាតិលក់អស់ហ្នឹងឃើញទេនេះគឺជាហេតុផលកត្តាមួយទៀតមានចោលបងប្អូនកត្តាដែលធ្វើឲ្យភ្ញៀវចាក់ចុះយ៉ាងធនធ្ងរយ៉ាងកំភុកមកពីអំពើពុកអលួយអំពើពុកអលួយនឹងវាក្រាស់ពេកស្អីក៏ពុកអលួយស្អីក៏ពុកអលួយស្អីក៏ពុកអលួយទិញស្អីធ្វើអីចង់រៀបចំអីអ្នកដែលមាក់ក៏ទេណាអ្នកដែលបើខាងនៅតាមកន្លែងទេសចរមួយមួយបេតនីគ្នាកំពុងតែក្រីក្រលំបាកអាសេនគេកំពុងតែធ្លាក់ចុះហើយបំលវាន់កឲ្យមកពុកអលួយទៀតរឹបអូសរឹបកកទៀតណាស់អ្នកខ្លះនឹងឥឡូវនឹងពន្ធទាធនធ្ងរធនទៅណាណាដល់ពេលអញ្ចឹងគ្នាមើលទៅអញបាត់ដល់ពេលបាត់ហាងបាត់កន្លែងម៉ាស្សាបាត់កន្លែងសាធារគាអញ្ចឹងទៅភ្ញៀវគេមកម្ដងបបាក់អូកន្លែងដេកបបាក់អូកន្លែងហូបបើនៅអ្នកដែលនៅនឹងគឺអើកាប់ចោតពីមុនមាន100កន្លែងលក់បាយដល់ឥឡូវមានតែ50កន្លែងលក់បាយឬក៏មាន20កន្លែងលក់បាយចូលអញ្ចឹងអាអ្នកដែលគាត់នៅសល់ហ្នឹងគាត់ឧទាហរណ៍ណាខ្ញុំមិនទៅប្រមាថថាអ្នកងោះហ្នឹងតែអញ្ចឹងប៉ណ្ណឹងអានតែឥឡូវអត់មានអ្នកលក់ឲ្យអញកាប់យករំងទៅបបកាប់តែ3ផ្កាក់គេលេងចូលកាប់គេអញ្ចឹងគេលេងចូលហើយអាគេគេមកតាមមកធួគេមកឡានក្រុងត្រឡប់វិញគេយ៉ាអូកន្លែងស្ៀមរៀបកន្លែងកាប់កន្លែងកពតកន្លែងកាប់កន្លែងតកែវកន្លែងកាប់អើកន្លែងកាប់នេះក្នុងកាលហ្នឹងល្បីព្រៃឯងហ៎ព្រៃឯងដាក់មកពុកដាក់មកគូនអង្គុយងើបឡើង50ម៉ឺនរៀលដាក់មកគូនអង្គុយ50ម៉ឺនបងប្អូនមាន់មួយអាហ្នឹងខ្ញុំឃើញទេណាខ្ញុំឃើញតាម Facebook ទេណាហើយដល់ពេលអញ្ចឹងអីវិញទៅចាប់ហើយខ្ញុំធ្លាប់ជួបខ្លួនឯងដែរប៉ុន្តែមិនព្រៃឯងទេនៅគៀនស្វាយបាយឆាមួយចាន30ដុល្លារមួយចាន30ដុល្លារហើយតបថាជាមួយគាត់នឹងថាគេគាត់ថាហូបហើយគាត់ឲ្យយើងក្អួតឲ្យគាត់វិញវាសិនសល់ហ្នឹងណាបងប្អូនយើងចង់និយាយថាចេះ
យើងក៏កថាងកំងគ្នាយើងប្រហែលអ្នកយើងមានបាយថាមានអីវាអត់ចាំបាច់ទៅមើលអាស្អីគេមើលនុយមើលញ៉ាំងអីទេអីក៏បានមើលទៅវាមិនដឹងយ៉ាងម៉េចថ្ងៃហ្នឹងក៏ដាក់បាយឆាយើងមកចានបាយឆាមកចាន30ដុល្លារហ្នឹងហើយទៅធ្វើអីអាបាយឆាគ្រឿងសមុទ្រហ្នឹងលាយជាមួយសាច់គោមានអីណាទៅវាមានបាយឆាធម្មតាបំផុតណាហើយគ្រឿងកំប៉ុងគ្រឿងអីទឹកអីហ្នឹងមកដបតែ2000អាទឹកតែយើងនឹងទិញក្រៅ1000ហ្នឹងទ្វេមួយជា2ទាំងអស់ហើយពេលហ្នឹងឈូសគ្នាដែរមិនជាបច្ច័យទេណាតែមិនជាគាត់ថាចង់ទៅប្តឹងប៉ុស្តិ៍ទៅប្តឹងអីដែរតែពេលឲ្យគាត់សម្រួលទៅថាឥឡូវចេញពាក្យដាលខ្ញុំដាក់អាណាបៃឆា30ពីលយើងសុខចិត្តចេញអស់5 10ពីលពីថ្ងៃហ្នឹងណាបៃឆាមួយចានអញ្ចឹងស្លេះប៉ុណ្្នឹងបានថាអាកប្បកិយាហ្នឹងប៉ុន្តែបងប្អូនហើយខ្ញុំយល់ថាវាដល់ពេលវេលាមួយដែលមនុស្សខែកគ្នារស់ណាដល់ពេលអញ្ចឹងទៅដូចជាមិនមានអីចម្លែកទេឥឡូវខ្ញុំនិយាយរឿងកតាប៉ុណ្្នឹងប៉ុន្តែសបុយសុភីជួយស្រាយវិញទៅបងសុំខែកគាត់សួរថាហេចុះស្រាយយ៉ាងម៉េចទៅតើមានវិធីស្អីដើម្បីឲ្យភ្ញៀវទេសចរបានការឡើងវិញសុំជឿខ្ញុំគិតថាវិធីនេះការស្រាយដល់ការមានភ្ញៀវទេសចរត្រឡប់មកវិញវិធីសាស្ត្រទី1គឺពួកយើងជាខ្មែរនេះបើទោះបីជាមានការរំខានដោយប្រការណាមួយក៏ពួកយើងមិនត្រូវបោះបង់ដែរជាស្ដែងពេលដែលពួកយើងដើរតាមប្រាសាទមានការរឹតបន្តឹងមិនឲ្យពួកយើងថតអីមិនមែនយើងឈប់ទៅទេណាបងប្អូនព្រោះវាជាគេមរតកដូនតាខ្មែរបើយើងឈប់ទៅយើងមានតែពាក្យថាយើងមានតែយើងមានអីផ្សាយអំពីប្រាសាទអំពីគេមកគេដំណើរដូនតារបស់យើងទៀតតែបើយើងរត់ទៅទៅគឺយើងមានពាក្យនៅក្នុងការផ្សាយព្រោះយើងបានជំនះពី1ទៅ1ពី1ទៅ1អញ្ចឹងខ្ញុំគិតថាហ្នឹងគឺជាដំណោះស្រាយទី1ដ៏ល្អនៅក្នុងការឲ្យមានជាងភ្ញៀវទេសចរជាតិហើយនិងភ្ញៀវទេសចរអន្តរជាតិទី2គឺពួកយើងត្រូវចាប់ផ្ដើមនៅក្នុងការចូលរួមការពារធ្វើឲ្យខ្មែរជាប្រទេសដែលមាននីតិរដ្ឋនោះរាល់ការគ្រប់គ្រងនៅភូកទ្របវប្បធម៌របស់ខ្មែរឬក៏ភូកទ្របធម្មជាតិគឺមិនមែនស្ថិតនៅកណ្ដាប់ដៃរបស់បរទេសឬក៏ការឈ្លានពានណាមួយសំទោសការសម្បទានណាមួយទេបើខ្មែរមិនមែនជាប្រទេសនីតិរដ្ឋហើយនោះគេមរតករបស់ដូនតាខ្មែរដាក់ជាបេតិកភណ្ឌពិភពលោកក៏អាចសម្បទានឲ្យបរទេសជាអ្នកមកគ្រប់គ្រងមកប្រើប្រាស់បានហើយខ្មែរគឺត្រឹមតែជាអ្នកប្រើប្រាស់កម្លាំងពលកម្មជាកម្មករនៅលើគេដូនតារបស់ខ្លួនឯងអញ្ចឹងមានអីដែលយើងមានអីដែលគេចង់ឲ្យមានភ្ញៀវទេសចរមកជាហូហែដែលអាចមកស្គាល់នៅមរតកដូនតាខ្មែរហើយធ្វើឲ្យសេដ្ឋកិច្ចខ្មែររីកចម្រើនអញ្ចឹងនេះគឺជាកលឹះទី2ថាការចូលរួមពង្រឹងធ្វើឲ្យខ្មែរមាននីតិរដ្ឋទើបរាល់ស្ថាប័ននានារាល់មន្ត្រីនានាដែលនឹងអនុវត្តនឹងធ្វើតាមច្បាប់មិនមែនធ្វើតាមមេនឹងទេពពោះការដឹកនាំជាតិមួយទាំងមូលហើយគេមរតកមួយទាំងមូលមិនមែនតាមមេទេគឺតាមច្បាប់ខុសគឺខុសនឹងច្បាប់ត្រូវគឺត្រូវនឹងច្បាប់ខ្ញុំគិតថាកលឹះទី3នោះគឺពួកយើងធ្វើបច្ចុប្បន្នហើយណាបងប្អូនតេតិនជាមួយនឹងការជំរុញឲ្យមានការអនុវត្តនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទាំងស្រុងព្រោះជាការធានាដល់ស្ថិរភាពនយោបាយជាការធានាដល់
ស្ថិរភាពសេដ្ឋកិច្ចការធានាដល់ទំនាក់ទំនងជាលក្ខណៈតំបន់ទ្វេភាគីផ្នែកវប្បធម៌ផ្នែកសេដ្ឋកិច្ចឡាអញ្ចឹងគឺយើងនឹងមានអ្នកវិនិយោគមកល្អល្អយើងនឹងធ្វើឲ្យខ្មែរគឺខ្លាចតែជាប្រទេសដែរណាក៏ចង់មកមើលរបស់ដែលមានតែមួយដែរដូចជាប្រាសាទគោវត្តដូចជាប្រាសាទព្រះវិហារក្តីគឺនឹងធ្វើឲ្យមានបរិយាកាសមួយដែលអភិក្រិតហើយនឹងមានសុខសន្តិភាពដែលប្រទេសណាក៏គាត់នៅលើពីខ្មែរក៏ចង់មកលេងខ្មែរគាត់នៅលើពីអសរភាសាខ្មែរអសរថ្មរបស់ខ្មែរក៏ពួកគេចង់មកមកលេងខ្មែរដែរហើយកន្លែងនេះយើងមានហើយគាត់តែយើងមិនបានដឹងពីលក្ខណៈពិសេសរបស់យើងតែប៉ុណ្ណោះថានៅពេលដែរអេស្ប៉ាញព័រទុយហ្គាល់ចាប់ផ្ដើមរកឃើញសិលាចារឹកខ្មែរគឺពួកគេចាប់ផ្ដើមសិក្សាស្រាវជ្រាវហើយដឹងថាខ្មែរគឺជាប្រទេសអាណាចក្រទើបបារាំងនិងអ្នកប្រាជ្ញរបស់បារាំងចាប់ផ្ដើមឃើញពីសារៈសំខាន់នឹងដែរទើបមានអ្នកប្រាជ្ញបារាំងបន្តស្រាវជ្រាវពីសិលាចារឹកខ្មែរអញ្ចឹងកន្លែងនេះខ្ញុំចង់បញ្ជាក់ថាការដែលយើងរុញឲ្យកិច្ចព្រមព្រៀងអនុវត្តគឺភ្ញៀវទេសចរមិនខ្វះទេព្រោះយើងរាប់តែប្រទេសហត្ថលេខីមកយើងរាប់តែប្រទេសដែលជាសមាជិកអង្គការសហប្រជាជាតិនោះគឺច្រើនប្រទេសហើយពេលដែលគេចូលមកគឺពិតជាចូលមកដោយគោរពតាមច្បាប់របស់ខ្មែរហើយនឹងនីតិរដ្ឋដែលខ្ញុំបានបញ្ជាក់នៅគន្លឹះទី2ហ្នឹងអញ្ចឹងគេនឹងមិនចូលមកក្នុងនាមជាអន្តរប្រវេសខុសច្បាប់ឬក៏ជានិគមជនខុសច្បាប់ដោយដែលយើងតែងបារម្ភដែលអាចនាំឲ្យមាននៅរបបនឹងព្រឹត្តិការណ៍ដឹកតកាវិលត្រឡប់មកវិញខ្ញុំជូន3កន្លឹះបងសុំឆាយម្ចាស់សំណួរធ្វើថាមានវិធីសាស្ត្រអីដើម្បីធ្វើឲ្យមានទេសចរបរទេសក្តីហើយទេសចរដែលជាខ្មែរក្តីបានទៅតំបន់ទេសចរអាកំណើនភ្ញៀវទេសចរហ្នឹងកាត់ឡើងច្រើនទៅច្រើនទៅច្រើនទៅហើយមិនមែនច្រើនតែជំនាន់នេះទេជំនាន់ក្រោយៗទៀតបងប្អូន1ធំបំផុតអានឹងមហាតែនធំហើយកម្ពុជាត្រូវជាប្រទេសនីតិរដ្ឋអត់នីតិរដ្ឋអង្គើពុកអលួយគ្រប់ទឹះអញ្ចឹងនរណាក៏ដោយជន់ដីខ្មែរតែមួយជើងម៉ាំងស្អុយងោងម៉ាំងស្អុយងោងចុះចូលទៅណានេះកេះអញ្ចឹងនេះកេះចោលនេះកេះតែកេះគុកកន្លែងអ្នករស់ស៊ីដឹកញៀវក៏លែងចង់ដឹកដឹកដឹកអ្នករស់ស៊ីបើកហាងក៏លែងចង់បើកបើកបើកអ្នករស់ស៊ីទស្សនៈសន្តាគារក៏លែងចង់បើកបើកបើកអ្នកតាក់ទងភ្ញៀវពីប្រទេសមួយទៅប្រទេសមួយពីខេត្តមួយទៅខេត្តមួយក៏លែងចង់តាក់តាក់តាក់ស្អីក៏លែងណាស់ពីព្រោះវាគាំងទាំងអស់អំពើពុកអលុយនឹងវាអត់គាំងទាំងអស់គាំងទាំងអ្នកដែលរស់ស៊ីដឹកភ្ញៀវគាំងទាំងអ្នកដើររោភ្ញៀវគាំងទាំងអ្នកបើកហាងបាយហាងទទួលភ្ញៀវឲ្យបងសម្រាប់គាំងទាំងអស់ហ្មងវាអស់លួយគេថាលាយអស់លួយអស់ហើយនឹងអញ្ចឹងតាអ្នកដែរនេះនេះអ្នកចាំទទួលភ្ញៀវនេះបដិសន្តារកិច្ចនេះបដិសន្តារកិច្ចនេះតាពួកគាត់គាំងស្ញែងទៅហើយភ្ញៀវគេចង់មកទៀតហ៎ប៉ុន្តែអាណាដឹកនោះណាដឹកពីណាដឹកពីណាចាំយកគេទៅដេកពីណាយកចាំផ្ទះស្នាក់គេដេកពីណាចាំវាបាយគេហូបវាអស់វាគាំងស្ញែងវាគាំងស្ញែងជួនកាលអ្នកថាដាក់ភ្ញៀវចោលហើយប្រុចអញទៅទៀតឯងពពោះដឹកមួយជើងបានអញត្រូវដឹកដប់ជើងហេតុអីចុះបើអត់ដឹកច្រើនជើងមានរុយណាចាយបើពុកអត់រួយច្រើនកន្លែងពេកអ្នកឡានហ្នឹងតែបើគេជាម្ចាស់ឡានថាអត់ទេដឹកភ្ញៀវមួយថ្ងៃហ្នឹងដឹកមួយភ្ញៀវហ្នឹងថ្ងៃក្រោយតម្លាក់ពីឡានយើងថ្ងៃក្រោយមកទៀតបងដឹកមកទៀត
អញ្ចឹងការយកចិត្តទុកដាក់ខុសគ្នាដូច្នេះកំចាត់អំពើពុករួយអំពើនិទានភាពអំពើអយុធ្យាគឺត្រូវតែកើតនីតិរដ្ឋប្រជាធិបតេយ្យសិនកើតអានឹងភ្លាមនៅពេលណាភ្ញៀវទេសចរក្នុងបុលត្រឡប់វិញហើយកើតឡើងជារៀងរហូតពីរបងអូនណាការអប់រំផ្សព្វផ្សាយអំពីតំបន់ទេសចរនៅស្រុកខ្មែរនេះខ្ញុំឃើញមានកាញ់យូយូកាញ់វីប្លុកពួកអ្នកដែលដើរជាបកគលម្នាក់ឬក៏វីអ្នកគេឡើងខ្ញុំឃើញគេទៅអាភ្នំ1500គេឡើងទៅលើភ្នំធ្វើ adventure គេណាគេហៅស្អីគេដំណើរផ្សងព្រេងគេគេថតខ្ញុំឃើញវីដេអូម្នាក់ហ្នឹងធ្វើបានល្អមែនទែននេះវាគួរឲ្យសរសើរមនុស្សចឹងចឹងយកឲ្យធ្វើជារដ្ឋដីស្រួងទេសចរដាក់ម៉ាំងត្រូវហ្មងអាគំនិតរបស់គាត់នៃការផ្សព្វផ្សាយតំបន់ទេសចរវាខ្លាំងអស្ចារ្យអស្ចារ្យក្រៃហ្មងអស្ចារ្យណាស់គាត់នាំយើងទៅរកប្រាសាទគាត់នាំយើងទៅរកតំបន់ទេសចរធម្មជាតិទៅរកតំបន់សមុទ្រទៅរកតំបន់ភ្នំគាត់ឲ្យយើងស្គាល់អញ្ចឹងនរណាមិនចង់ទៅនោះខ្ញុំឃើញជាម្នាក់នឹងដាក់ឈ្មោះអីគេទៅនេះថ្ងៃហ្នឹងខ្ញុំនំរោនតិចបងប្អូនបងរោឃើញយីម្នាក់នឹងគាត់ប្រកែតែមែនទែនគាត់ប្រកែថតតែមែនទែនណាគាត់ឡើងលើភ្នំអរ៉ាល់ហើយគាត់ទៅថតបាននឹងគោព្រៃស្អីទៅចៃដន់ហើយគាត់ទៅនោះដូចជាទៅម្នាក់ឬក៏ពីរនាក់ទេប៉ុន្តែរបៀបដែលគាត់ធ្វើបងប្អូននេះមនុស្សចឹងយកទៅកាន់ក្រសួងទេសចរមិនមែនគាត់នឹងគាត់តែចេះថតទេបងប្អូន concept គំនិតណាគំនិតនៃការនាំមនុស្សឲ្យទៅលេងតំបន់ទេសចរណាអ្នកហ្នឹងឲ្យទៅអង្គុយនៅក្រសួងទេសចរហ្នឹងត្រូវហើយណាឲ្យទៅនៅក្រសួងទេសចរហ្នឹងត្រូវហើយហើយបើមិនចឹងឯងអ្នកយកបងប្អូនឯងក្រុមមេដាធម្មជាតិឯងអាបងប្អូនប្រកែថតអារឿងក្រុមមេដាធម្មជាតិឯងបងប្អូនហ្នឹងគឺ concept គេខ្ពស់ណាអាគំនិតនៃការរៀបចំធ្វើឲ្យភ្ញៀវទេសចរទៅរោហ្នឹងគាត់ផ្សព្វផ្សាយកោះកុងក្រៅមែននេះហើយពេលគាត់ចង់ឲ្យគេស្គាល់កោះកុងក្រៅគាត់ខំផឹងជិះទូកទាំងប្រថុយប្រថានណាពេលខ្លះណាបងប្អូនហើយគាត់ចូលមកឲ្យយើងមើលថាយ៉ាឯមនុស្សនេះក៏ល្អដល់ណាស់ហ្នឹងនេះបើយកមនុស្សនេះចឹងយកទៅធ្វើការធ្វើនៅក្រសួងទេសចរអស់ចាហ្នឹងមកអញ្ចឹងវាត្រូវការការផ្សព្វផ្សាយឲ្យស្គាល់ទីតាំងភូមិសាស្ត្រហើយបកែរហោពាក្យទៅនិយាយវាវិជ្ជាអ្នកខ្លះហ្នឹងនិយាយទៅអង្គទៅអង្គទៅឡើងចង់សឹកថ្មអង្គតែម្ដងគោហ្នឹងបែរមុខទៅណាទេវាយ៉ាងទៀតនេះវាយ៉ាងទៀតទេខ្ញុំពន្យល់ប៉ុណ្ណឹងឲ្យបងប្អូនស្គាល់ទេបងប្អូនឥឡូវខ្ញុំពិបាករកខ្ញុំ share ដូចជា3 4ថ្ងៃទៅហើយណាឥឡូវតអញ្ចឹងលើកទី2ចង់ឲ្យភ្ញៀវទេសចរកានឡើងវាលុះត្រាណាការអប់រំសត្វតែអំពីតំបន់ទេសចរធម្មជាតិតំបន់ទេសចរវប្បធម៌តំបន់ទេសចរវត្តនិងតំបន់ទេសចរកសិកម្មគឺដាក់ឲ្យដើរផ្សាយខ្ញុំឧទាហរណ៍មួយខ្ញុំឧទាហរណ៍ទេណាបើខ្ញុំជារដ្ឋមន្ត្រីក្រសួងទេសចរនេះបើទេហើយលោករដ្ឋមន្ត្រីក្រសួងទេសចរកុំសង្ឃឹមថាខ្ញុំទៅដណ្ដើមតួនាទីលោកបច្ចុប្បន្នអនាគតអត់ទៅទេណាប៉ុន្តែខ្ញុំនិយាយបើទេបើខ្ញុំជារដ្ឋមន្ត្រីក្រសួងទេសចរគឺភូមិនីមួយនីមួយខ្ញុំនឹងជួលឬក៏នឹងធ្វើការប្រកួតប្រជែងរើសមនុស្សអស្ចារ្យនៅក្នុងភូមិឲ្យសរសេរប្រវត្តិភូមិឲ្យសរសេរទីតាំងភូមិត្រាស់នៅកន្លែងណាព្រែកនៅកន្លែងណាស្ទឹងអូកន្លែងណាគឺគេហៅថា geographic ភូមិសាស្ត្ររបស់ភូមិសាលារៀននៅកន្លែងណាផ្ទះអ្នកភូមិនេះផ្ទះអីហ្នឹងទៅហើយគូសផែនទីភូមិមួយហើយដាក់ធ្វើប៉ាណូធំហើយបន្ទាប់មករៀងរាល់មួយសប្តាហ៍រៀងរាល់មួយសប្តាហ៍គឺមានការជួបជុំគ្នារបស់អ្នកភូមិម្ដងហើយគឺឲ្យដើរទៅតាមទីតាំងភូមិសាស្ត្រភូមិហ្នឹងហើយបើមិនចឹងទេអ្នកណាដែលចង់មកស្គាល់ភូមិកោះខគោខងោចោឆោចោឈោញោហ្នឹងគឺដាក់លេខទូរស័ព្ទដាក់ Facebook ដាក់ Telegram Twitter Instagram
ឲ្យចាក់តងថាបើអស់លោកចុះមកដល់ភូមិនេះអស់លោកចាក់តងមួយនេះនេះនោះគឺគេនឹងនាំលោកទៅស្គាល់ភូមិហ្នឹងភូមិហ្នឹងមានដើមឈើប្រមាណដើមមានដើមដូងដើមស្ោតមានប្រភេទដើមរុក្ខជាតិអីខ្លះមានសាសប្រមាណមានអីកន្លែងណាគឺលោកចង់សិក្សាអំពីតំបន់ហ្នឹងភូមិមួយហ្នឹងមានអីគេអញ្ចឹងលោកមកទៅជួបមួយមគ្គប្រទេសយើងបងប្អូនណាឲ្យនរណាគេកាត់ភ្នែកគេស្រឡងមើលគេមើលផែនទីគេមើលគេមើលអាផែនទីភូមិហ៎អូភូមិនេះរៀងដូចកំពើអូភូមិនេះរៀងដូចខ្យងអូភូមិនេះរៀងដូចចន្ទសាយអ្នកមើលនោះជួនកាលគាត់អារូបគំនូរដែលយើងបិទហ្នឹងណាក៏គេឈប់មើលដែរគេផ្ទៀងទៅគេផ្ទៀងផ្នែកមើលដែរហើយគេថាហបនៅទីនេះភូមិនឹងគឺមានលក្ខណៈពិសេសត្រង់ថានៅភូមិនេះគឺរបៀបធ្វើកសកម្មរបស់គេគឺគេអត់ប្រើសាំងទេគេអត់ប្រើម៉ាស៊ីននេះតែគេប្រើរហ័តទឹកអូអញ្ចឹងពិសេសរបស់ភូមិនេះគឺរហ័តទឹកអូស្អីគេរហ័តទឹកអូភូមិនេះគឺរបៀបនៃការចិញ្ចឹមសត្វរបស់គេគឺគេចិញ្ចឹមសត្វដោយមិនប្រើប្រាស់ចំណីគីមីទេគេប្រើប្រាស់ចំណីធម្មជាតិហើយក្បួននៃការចិញ្ចឹមរបស់គេគឺគេចិញ្ចឹមបច្ចេកទេសសត្វឲ្យប្រើរយៈពេលខ្លីហើយគុណភាពសាច់ល្អចង់ចិញ្ចឹមសត្វនឹងដល់ហើយអញ្ចឹងគាត់ថាយើងធ្វើឲ្យភូមិមួយទៅជាភូមិពិសេសណាថាទូទាំងប្រទេសភូមិណាក៏ទេសចរដែរភូមិណាក៏ទេសចរបានដែរអូភូមិនេះធ្វើកទីលភូមិនេះធ្វើក្អមភូមិនេះធ្វើពីងភូមិនេះធ្វើប៉ោតភូមិនេះធ្វើទ្រូភូមិនេះធ្វើភូមិនេះធ្វើប្រហុកថ្ងៃមុនយើងជីកាត់ភូមិធ្វើត្រីឆ្អោឲ្យឆ្ងាញ់អត់ទុកណាត្រីឆ្អោតែយ៉ាងតិចហើយបបហ៎សុភីដល់រត់ដល់ឃើញយើងនឹងតាមមួយម៉ាត់ក៏បានតាពីផងបងនេះបងនេះអើយបងនេះមកទៅណាហើយចេញមុខឲ្យព្រាមខ្ញុំចង់ដឹងយើងត្រឡប់ទៅវិញទៅទិញត្រីឆ្អោទៀតតាពីណាគឺទៅដល់យើងឃើញយាយ4នាក់អង្គុយម្នាក់ធ្វើចកាម្នាក់កាត់ក្បាលហើយធ្វើចកាគេអត់ស្គាល់កាត់ទេមិនធ្វើចកាឯងម្នាក់កាត់ក្បាលម្នាក់កាត់ក្បាលហើយម្នាក់ដោតចកាម្នាក់ដោតចកាឯងម្នាក់ឆ្អើវ៉េលុយរបស់គេណាហើយភូមិនឹងចឹងអីវិញណាមចង់ទៅមើលនេះគាត់ខ្ញុំបើខ្ញុំជារដ្ឋរៃក្រសួងទេសចរវិញភូមិណាក៏ទេសចរបានដែរនេះភូមិនេះគឺគេភ្ជួរស្រែគេធ្វើចំការនឹងគោវ៉ាចង់ឃើញគូឃើញទេទៅវិញអោភូមិនេះគឺគេភូមិបញ្ញាំងគូនេះភូមិនេះភូមិបញ្ញាំងសេះភូមិនេះភូមិបញ្ញាំងកបីនេះអោភូមិនេះគឺជាភូមិដែលគេលំអគេចិញ្ចឹមសត្វមាន់លំអចាំមានអាមាន់ចែមានអាមាន់ព្រៃមានអាមាន់អីគឺគេលំអនឹងសត្វបងអូនណានោះណាមិនចង់ទៅលេងនោះណាមិនចង់ឃើញហើយទៅពេលវាផ្សាយហ៎អាឡូវ Facebook TikTok អីសបោដែរនោះដល់ទៅពេលយើងនិយាយចំអាភូមិប៉ុណ្ណឹងអាអ្នកផ្សាយ TikTokអូភូមិនេះចេះបងណាអូនណាមិនមែនទេសចរមានតែអីមានតែបង្គោលវត្តទេភូមិណាក៏មានដែរហើយជួនកាលនេះទេសចរបែបអីគេបែបប្រវត្តិសាស្ត្រឲ្យលពូសផោសូមួយរៀងរាល់ថ្ងៃអាទិត្យនិយាយប្រវត្តិសាស្ត្រឲ្យស្ដាប់ភូមិនីមួយនីមួយគឺចងក្រងចាស់ចាស់ដែលអាចនិយាយរឿងរ៉ាវអតីតកាលឲ្យគាត់និយាយចែករំលែកបទពិសោធន៍ជីវិតអ្នករបៀបរស់អេចាយអ្នកតាខ្លះគាត់រស់អេចាយអស់តាំងពីឆ្នាំ50សំទុះតាំងពីឆ្នាំ1989 90រហូតដល់ឥឡូវអ្នកខ្លះនឹងចាក់ទៅខ្លួនតាំងពីឆ្នាំ79 80រហូតដល់ឥឡូវអ្នកខ្លះនឹងគឺគាត់ធ្វើជាអ្នកបោសសម្អាតនៅតាមបង្គន់គេនឹងតាំងអស់20ឆ្នាំហើយឲ្យគាត់ចែករំលែកអំពីចំណេះដឹងដែលគាត់មានគំនិតដែលគាត់មានចែកគំនិតណាបងប្អូនអូអានឹងគាត់ទេសចរពិសេសដែរម៉ែឪខ្លះឮសូរថាអូនោះតានោះបកែណាឬអេចាយកែឆៃអេចាយចង់បញ្ជូនកូនអញទៅមើលតើគេកែឆៃអេចាយមិនចាហ៎ពេលនេះឧទាហរណ៍អូនឹងនិយាយរូបកែណាតស៊ូណាស់វើអាមនេះឯងចាំកូន8នាក់ហើយមួយថ្ងៃគាត់ចាក់តែកាទេលក់នេះវីក៏ខ្លាំងម៉េះឃើញបងប្អូន
អេខ្ញុំមិញថាចង់ជូន13កលុះហ្នឹងប៉ុន្តែឥឡូវធ្វើបាន2ទៅសវិញណាអា2នេះវាវែងតិចខ្ញុំសុំយល់ឡើងវិញតើធ្វើយ៉ាងម៉េចទើបឲ្យមានកំណត់ភឿទេសចរចូលស្រុកខ្មែរបានច្រើនទៅទី1គឺនីតិរដ្ឋពិចារណាទៅពួកអាសនកំចាត់អំពើពួកលួយអាលីទី2គឺធ្វើឲ្យភូមិនេះទៅជាភូមិទេសចរវាមានតែអប់រំសពផ្សាយបណ្ដុំបណ្ដាលបណ្ដុំបណ្ដាលអប់រំសពផ្សាយអំពីទីតាំងភូមិសាស្ត្រទីតាំងវត្តសាស្ត្រទីតាំងទេសចរទេទើបអាចធ្វើឲ្យមនុស្សស្គាល់ច្រើនទី3ចង់ឲ្យមានភឿទេសចរដែលជាទេសចរក្នុងស្រុកកើតឡើងមនុស្សថាតែភឿទេសចរក្នុងស្រុកហ្នឹងខ្លាំងណាស់មានសិនហ៎ហើយចាំមើលថ្ងៃថ្ងៃហោបាយហូបមិនគ្រប់ផងធ្វើមិនទៅដូច្នេះគឺភូមិឃុំបរិកម្មដែលពួកយើងនិយាយថាមានតែពួកយើងចូលរួមបង្កើតឲ្យពលរដ្ឋខ្មែរខ្លាំងជាម្ចាស់ជីវភាពគឺធ្វើជាម្ចាស់ទៅលើជីវភាពខ្លួនឯងទេគឺភូមិឃុំបរិកម្មនេះដែលពួកយើងធ្វើគឺកិច្ចពំពេញសន្តិភាពពីគុំបារីអនុវត្តនេះគឺរដ្ឋាភិបាលខ្មែរងាកមករកភូមិឃុំបរិកម្មនេះទើបធ្វើជំរុញឲ្យពលរដ្ឋខ្មែរខ្លាំងជាម្ចាស់ជីវភាពហើយបើគាត់ខ្លាំងជាម្ចាស់ជីវភាពហើយអាទី1ទី2មិញវាដើរទៀតអញ្ចឹង3នឹងបូកចូលគ្នាចំនួនទោះបីមានយើងទេចោះពីបោះទេអត់មកឬក៏អត់ក៏នៅតែមានការកើតឡើងដែរក៏ប៉ុន្តែដូចខ្ញុំបញ្ជាក់ខាងដើមអាទី1មិញសំខាន់ណាបើកាលណាមាននីតិរដ្ឋនោះកំណត់ភឿទេចោះបោះទេឡើងមកស្វ័យប្រវត្តិហើយពីព្រោះហេតុថារចនាសម្ព័ន្ធនៃការទទួលភឿបដិសន្តារកិច្ចណារបស់យើងគឺឡើងវិញហ្មងបើមិនអញ្ចឹងទៅដើមគ្នាទៅដើមមួយហើយមាក់ប្រទេសយើងខ្មែរលេងប្រើយូរយូរបើថាចិនមកយកមាក់ប្រទេសចិនយកប្រើដល់ពេលយួនមកយកមាក់ប្រទេសយួនមកប្រើដល់ពេលសៀមមកយកមាក់ប្រទេសសៀមមកប្រើឈួតបាត់ធ្វើអញ្ចឹងអាណាធ្វើអញ្ចឹងទៅអញ្ចឹងងាប់បដហើយនេះបើខ្ញុំជាភ្ញៀវទេសចរខ្ញុំសង្ឃឹមថាខ្ញុំទៅតោះជួបបើខ្ញុំទៅលេងឥណ្ឌាខ្ញុំសង្ឃឹមថាមាក់ប្រទេសខ្ញុំគឺជាឥណ្ឌាពីព្រោះអីពីព្រោះខ្ញុំយល់ថារឿងប្រសាទអង្គរបើឲ្យខ្មែរនិយាយស្រាប់គឺត្រូវរឿងជាងបើបើភាពឲ្យយួនឲ្យចិនគេស្រាប់អានោះនៅស្វ័យវត្តហើយឯងដើម្បីតែលុយឲ្យមគ្គទេសយួននៅបានលុយទៅយួនឲ្យមគ្គទេសចិនហើយបានលុយទៅចិនវាទៅឈួតអញ្ចឹងទៅហើយតែឈួតអញ្ចឹងឈួតអស់ហើយអាណាចង់មកទៀតអញធ្វើមកបើអញជួលតែឲ្យជួលចិនហើយចាំបាច់ឡើងមកអង្គរវត្តហើយអញជួលចិនឲ្យបកប្រែឯងហ្មងទៅនេះហើយជាចំណុចច្រឡំប្រហោងណាបងប្អូននេះជាវិធីការសំលួចចំណាយតែអស់មកហើយសុភាពបញ្ចប់បានហើយពួកយើងមានការជួបគ្នាថ្ងៃនេះប៉ុណ្ណេះចាតេតងនឹងសំណួរចម្លើយហើយប្រធានបទនេះពួកយើងបាននិយាយខាងដើមដែរទៅនឹងវិបត្តិរ៉ៃវត្ថុនិងដំណោះស្រាយណាបងប្អូនណាដែលចង់ទៅខ្មែរក្រមពួកយើងនឹងទៅនៅថ្ងៃ21ដល់ថ្ងៃ24ខែ9ហើយបងប្អូនអាចទៅបានពួកយើងត្រូវមានគោលការណ៍ដ៏សំខាន់នោះគឺសិលសមាធិបញ្ញាទី2ពួកយើងត្រូវមានបងប្អូនដែលចង់ទៅត្រូវមានលិខិតឆ្លងដែនពួកយើងទៅដោយស្របច្បាប់ពួកយើងទៅក្នុងនាមជាទេសចរហើយលិខិតឆ្លងដែនបងប្អូនអាចសន្សំថវិកាធ្វើទៅណា40ម៉ឺនជាងហើយពួកយើងប្រើបាន10ឆ្នាំហើយបើបងប្អូនចង់ដឹងព័ត៌មានទាក់ទងនឹងការធ្វើលិខិតឆ្លងដែនបងប្អូនអាចទៅ1271គឺអត់អស់លុយទេប្រព័ន្ធណាទេទៅក៏បានដែរហើយពួកយើងក៏នឹងទៅខ្មែរក្រមនៅលើកទី2គឺទៅចំកឋិនហើយកឋិនពួកយើងនឹងទៅជាមួយនឹងអ្នកដតីចាអញ្ចឹងនេះគឺជាដំណើរទៅខ្មែរក្រមបងប្អូនអញ្ជើញទៅអាចត្រៀមហើយសម្រាប់ថវិកាចាយគឺបងប្អូនអាចត្រៀម40ម៉ឺនឬក៏50ម៉ឺនអីណាពួកយើងចេញទៅថ្លៃឡានថ្លៃទឹកសម្រាប់ពួកយើងហូប3ថ្ងៃហើយអាហារគឺវិភាគទានទៅដល់ខ្មែរក្រមផ្ទាល់អញ្ចឹងមានប៉ុណ្ណឹងជាមួយនឹងបងប្អូនជ
ជប់គ្នាស្អែកនៅការផ្សាយបន្តទៀតក្រាបថ្វាយបង្គំលាជម្រាបលា